គមន៍ជាថ្មីមកកាន់កម្មវិធីនៃការប្រកួតជ្រើសរើសកីឡាអេឡិចត្រូនិកជើងឯកថ្នាក់ជាតិឆ្នាំ2017វគ្គពាក់កណ្ដាលផ្ដាច់ព្រោះបាទអរគុណច្រើនសូមស្វាគមន៍ជាថ្មីនៅក្នុងកម្មវិធីរបស់យើងគឺកម្មវិធីនៃការប្រកួតជ្រើសរើសជើងឯកកីឡាអេឡិចត្រូនិកថ្នាក់ជាតិឆ្នាំ2017វគ្គពាក់កណ្ដាលផ្ដាច់ព្រោះសូមជម្រាបជូនទៅដល់អរុសនីកញ្ញាភ្ញៀវកិត្តិយសជាពិសេសមិត្តយុវវ័យទាំងអស់ដែលកំពុងតែមានវត្តមានផ្ទាល់នៅទីនេះជាពិសេសមិត្តយុវវ័យដែលកំពុងតែតាមដានទស្សនាការផ្សាយផ្ទាល់តាមរយៈ Facebook Page របស់ AK និង EFC បានជាផងដែរថាគណៈពេលនេះកម្មវិធីរបស់យើងខ្ញុំគឺឈានចូលមកដល់វគ្គពាក់កណ្ដាលប្រៃប្រតហើយបន្តិចទៀតយើងនឹងស្វែងរកឃើញហើយជាមួយនឹងម្ចាស់ជើងឯកនិងជើងឯករងរបស់សេវាកម្សាន្ត AK2 ដែលអាចតំណាងឲ្យកម្ពុជាឈ្មោះទៅកាន់កម្មវិធី Matic ឆ្នាំ2018ដែលប្រព្រឹត្តនៅប្រទេសថៃជាពិសេសការបង្ហាញជូននៅសមិទ្ធផលនេះគឺធ្វើម៉េចគឺរក្សាជើងឯកតំណែងជើងឯករបស់យើងបាទព្រោះឆ្នាំមុនយើងគឺក្រុមប្រទេសកម្ពុជារបស់យើងទទួលបាននៅជើងឯកនៅក្នុងការប្រកួតនៅក្នុងកម្មវិធី Matic ឆ្នាំ2017អញ្ចឹងសង្ឃឹមថានៅក្នុងឆ្នាំនេះយើងក៏នៅតែមានសមត្ថភាពដើម្បីរក្សានៅតំណែងជើងឯកជាបន្តទៀតអរគុណណាស់ក្រៅពីការប្រកួតជ្រើសរើសវគ្គពាក់កណ្ដាលប្រាច់ព្រាត់ទៅលើវិញ្ញាសា AK2 របស់យើងនៅក្នុងថ្ងៃនេះផងដែរក៏ដូចជានៅក្នុងគណៈពេលនេះផងដែរយើងក៏នៅមានការប្រកួតវគ្គសន្សំពិន្ទុដើម្បីទទួលបាននៅការប្រកួតប្រជែងគឺវគ្គដណ្ដើមយកជាលិភីជើងឯកនិងជើងឯករងនៅលើវិញ្ញាសា Dota 2របស់យើងផងដែរនៅក្នុងពេលនេះផងដែរយើងមាន2តំបន់ផ្សេងគ្នាហើយក៏មាន2វិញ្ញាសាផ្សេងគ្នានៅក្នុងការប្រកួតនៅតំបន់ Arena យើងនឹងធ្វើការប្រកួតជ្រើសរើសសន្សំពិន្ទុបាទព្រោះថាអាមាញ់មិញនេះយើងមានការប្រកួតមួយប្រកួតរួចមកហើយរវាងក្រុម IQ និងក្រុម Glorify ហើយ IQ ទទួលបាន1ពិន្ទុមុននៅក្នុងវគ្គនេះបើសិនជា IQ ទទួលបាន1ពិន្ទុទៀតនោះ IQ នឹងជាម្ចាស់ជើងឯកបាទនៅលើវិញ្ញាសា Dota 2ផងដែរហើយបើសិនជានៅក្នុងវគ្គនេះគឺ Glorify ស្វែងរកបាន1ពិន្ទុដើម្បីតបតល់ជាមួយនឹងក្រុម IQ នោះពួកគាត់នឹងបន្តនៅការមួយប្រកួតទៀតដូច្នេះបើសិនជាគាត់ខាងglorify ឈ្នះបាន1ពិន្ទុយើងនឹងបន្តនៅការប្រកួតបើសិនជា IQ ឈ្នះបាន1ពិន្ទុទៀតនោះ IQ គឺជាម្ចាស់ជ័យលាភីជាងឯកនៅលើវិញ្ញាសា Dota 2ដោយឡែកនៅលើវិញ្ញាសា AK2 របស់យើងវិញយើងនៅសល់4ក្រុមចុងក្រោយដែលនៅលើតំបន់ main stage របស់យើងនៅក្នុងវគ្គនេះយើងនឹងមានមួយប្រកួតរវាងក្រុម Nevercare រួមជាមួយនឹងក្រុម Secret ដែលពួកគាត់ទាំងពីរក្រុមនឹងធ្វើការប្រកួតគ្នាដើម្បីស្វែងរកតំណែងបាទក៏ដូចជាស្វែងរកកៅអីដើម្បីធ្វើការប្រកួតនៅវគ្គផ្ដាច់ព្រាត់បើសិនជា Nevercare ឈ្នះ Nevercare នឹងមានឱកាសដើម្បីខ្លាយខ្លួនទៅជាម្ចាស់ជើងឯកឬក៏ជើងឯករងនៅក្នុងកម្មវិធីរបស់យើងជាបន្តទៀតបើសិនជា Secret ឈ្នះនោះ Secret នឹងមានឱកាសដើម្បីខ្លាយខ្លួនទៅជាម្ចាស់ជើងឯកនិងជើងឯករងនៅក្នុងកម្មវិធីរបស់យើងនៅលើវិញ្ញាសា AK2 ដូចគ្នាហើយពួកគាត់ទាំងពីរនឹងមានឱកាសដើម្បីធ្វើដំណើរទៅកាន់ប្រទេសថៃនៅក្នុងកម្មវិធីលក្ខណៈជាអន្តរជាតិគឺ Matic ឆ្នាំ2018ផងដែរចាំសិនរីដានហូតជំរាបជូនបីមិញអញ្ចឹងសង្ឃឹមថាប្រិមត្តទាំងអស់នឹងបានទទួលជៀបនឹងយកកន្តិច្បាប់អំពីការប្រកួតរបស់យាននៅក្នុងគណៈពេលបន្តិចទៀតនេះដូច្នេះជាដំបូងក៏សូមបង្ហាញជាមួយនឹងសមាជិកក្រុមកັບតាំងក្រុមរបស់ចាខាងសេវាកំសាន្ត Dota 2ឡើងមកកាន់លើវិទ្យការបស់យើងចា AK2 បាននៅលើឆាករបស់យើងណាបាទអរគុណចា៎នៅនេះយើងសូមស្វាគមន៍នៅវត្តមានរបស់ក្រុម Nevercare និងក្រុម Secret មកលើឆាកផងដែរបាទចាសសូមជើងកាប៉ែតក្រុមនីមួយមួយចាបាទសូមកាប៉ែតក្រុមបាទចាសសូមជើងកាប៉ែតក្រុមទី2ចាបាទមុននឹងឈានដល់ការប្រកួតរបស់យើងព្រោះពួកគាត់បានត្រៀមខ្លួនរួចជាស្រេចនៅក្នុងការប្រកួតដើម្បីស្វែងរកបាទសិតតែក្រុមជើងខ្លាំងចាជើងឯងនិងជើងឯងរងធ្វើការចាប់ដៃគ្នាហើយយើងឈានដល់ការប្រកួតតែម្ដងបាទអរគុណច្រើនអរគុណអនុញ្ញាតបាទសម្រាប់ក៏ជាធ្វើការត្រៀមសំដៃចូលរួមប្រកួតនៅក្នុងកម្មវិធីរបស់យើងបាទនេះគឺជាសមាជិកបាទក្រុម4ក្រុមជើងខ្លាំង4ក្រុមជើងក្រោយនៅក្នុងកម្មវិធីរបស់យើងគឺ Net 2017នៅលើវិញ្ញាសា AK2 ដូចដែលលោកអ្នកបានជ្រាបជ្រាបរាល់ឆ្នាំគឺវត្តមានរបស់ក្រុមជើងខ្លាំងពួកគាត់នៅតែរក្សាតំណែងពួកគាត់នៅតែរក្សាទឹកដីក៏ដូចជាយុទ្ធសាស្ត្រការសាមគ្គីនៅក្នុងក្រុមដើម្បីធ្វើយ៉ាងណាឈានដល់វគ្គបន្ទាប់នៅក្នុងកម្មវិធីហើយពួកគាត់ភាគច្រើនគឺមានឱកាសធ្វើដំណើរទៅក្រៅប្រទេសជាមួយនឹងកម្មវិធីការប្រកួតជាលក្ខណៈអន្តរជាតិនៅលើឆាកបរទេសផងដែរនេះបង្ហាញអំពីសមត្ថភាពកូនខ្មែររបស់យើងដែលពួកយើងគឺជាបាទយុវជននៅក្នុងសម័យអ៊ីនធឺណិតដូចបណ្ដាប្រទេសផ្សេងៗផងដែរចា៎នេះបង្ហាញគឺថាយុវជនខ្មែររបស់យើងក៏មិនអន់ដែរបើយើងធៀបជាមួយបណ្ដាប្រទេសផ្សេងៗព្រោះថាធ្វើតបតែប្រទេសផ្សេងក៏មានភាពជឿនលឿននៅលើផ្នែកបច្ចេកវិទ្យាជាងយើងមែនប៉ុន្តែជាក់ស្ដែងរាល់គ្រប់ឆ្នាំទាំងអស់កម្មវិធី Matic គឺអត់ដែរបាត់មុខកីឡាករខ្មែរយើងទេចាបើមិនជើងឯងទេគឺជើងឯងរងនេះគឺជាមោទនភាពមួយមែនតើចាបានពៀនរាល់ឆ្នាំរាល់ឆ្នាំតែម្ដង
អរគុណសាងកម្មវិធីរបស់យើងនាំមកជួបលោកអ្នកដល់គណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាដែលមានការរៀបចំដោយអគ្គលេខាធិការនៃ EFC បាទអេឡិចត្រូនិកបាទហើយក៏មានការនៅឧបត្ថម្ភនៅម្ចាស់ឧបត្ថម្ភនៅក្នុងកម្មវិធីរបស់យើងផងដែរ សូមអរគុណជាបន្តដល់មន្តធនុមន្តធនុជំនះគ្រប់ឧបសគ្គមន្តធនុក៏មានប៊ូតសម្រាប់ការពិព័រណ៍នៅក្នុងខាងក្រៅរបស់យើងផងដែរជាពិសេសមន្តធនុមានប្រមូលសិនពិសេសគឺទិញមួយថែមមួយអញ្ចឹងសម្រាប់មន្តធនុមានណាអញ្ចឹងដល់ពេលមកអ៊ីវិនយើងមកព្រឹត្តិការណ៍របស់យើងបានចូលរួមការទស្សនាហើយមានឱកាសដើរលេងកំសាន្តទទួលបាននូវសម្ដែងថ្មីៗតាក់ទងនឹងបច្ចេកវិទ្យាជាពិសេសគឺមានឱកាសទទួលបាននូវការទិញតំណែងរកការបញ្ចុះតម្លៃនៅ
ច្រើនណាសូមកុំភ្លេចបាទយើងអាចស្វែងរកនៅភេសជ្ជៈ Mountain Dew បានដែលនៅ Booth ខាងក្រោមគឺយើងមានការប្រម៉ូសិនពិសេសគឺទិញមួយថែមមួយបាទនេះគឺជាឱកាសពិសេសអរគុណណាស់ហើយបងសូមនិយាយម្ដងទៀតតាក់ទងជាមួយអនាម័យបាទសម្រាប់បងប្អូនដែលមានវត្តមាននៅទីនេះបាទបើសិនជាយើងយកមានទឹកឬក៏អីយើងមកញ៉ាំខាងក្នុងហើយញ៉ាំហើយយើងសូមចោលនៅក្នុងធុងសំរាមណាព្រោះកម្មវិធីរបស់យើងគឺចង់ឲ្យអ្នកទាំងអស់គ្នាមានសន្តិភាពបាទចាប់ផ្ដើមពីខ្លួនយើងហើយជាធម្មតាគឺយើងបានបិទផ្នែកនៅខាងមុខនោះហើយគឺมันអាចយកភេសជ្ជៈឬក៏អាហារចូលមកបានទេប៉ុន្តែបើសិនជាយើងយកចូលមកហើយបាទជុលនឹងយកចូលមកហើយគឺញ៉ាំហើយសូមវិខ្ចប់ឲ្យបានត្រឹមត្រូវដាក់នៅក្នុងធុងសំរាមសំរាមមិនធ្លាក់ដល់ដីភ្នំពេញកាន់តែប្រពៃអរគុណច្រើនឥឡូវនេះក៏មកខាតពេលវេលាយូររីករាយទស្សនានៃការប្រកួតទៅលើសេវាកម្សាន្ត AK2 វគ្គពាក់កណ្ដាលប្រាច់ប្រោះរវាងក្រុម Never Care ជាមួយនឹងក្រុម Secret បាទរីករាយទស្សនាដូចតទៅបាទស្វាគមន៍មកកាន់ការជួបគ្នារវាងសិស្សច្បងធំទាំងពីរមិននឹកស្មានថាដំណើរប្រយុទ្ធឈ្មោះមកកាន់តំណែងជើងឯករបស់គាត់បែរជាជួបគ្នានៅក្នុងវគ្គ4ក្រុមចុងក្រោយដែលមួយក្រុមនឹងត្រូវចាញ់ដែលមួយក្រុមទៀតនឹងត្រូវឈ្នះតែយើងមិនទាន់ដឹងថាក្រុមណាឡើយទេបាទបាទដោយក្រុមទាំងពីរសិតតែជាជើងឯកបាទនឹងសិតតែជើងឯកមកតិចតែម្ដងបាទសិតតែជើងខ្លាំងបាទបាទដោយ Team Secret បាទគឺកាលពីឆ្នាំ2015គឺគាត់ជាជើងឯកមកតិចនៅឯប្រទេសចិនបាទចំណែកកាល2017ដើមឆ្នាំនេះផងដែរនៅវខែក៏បាននាំមកជូនជាមួយនឹងកិច្ចយុទ្ធយ៉ាងប្រពៃសម្រាប់ជាតិកម្ពុជាយើងគឺជាមួយនឹងជើងឯកមកតិចនៅឯប្រទេសម៉ាឡេស៊ីផងដែរបាទបាទដោយកីឡាកររាល់ឆ្នាំរបស់ Secret បាទមិនថា Secret ឬក៏ Never Care ទេបាទគឺដូរកីឡាករគ្នាទៅវិញទៅមកបាទនិយាយទៅកីឡាករគឺថ្មីទាំងអស់អញ្ចឹងយើងចាំមើលទឹកដៃថ្មីឆ្នាំថ្មីម្ដងបាទបាទយ៉ាងណាវិញបើយើងក្រឡេកទៅមើលប្រវត្តិដ៏ចុះចោមរបស់ខាងក្រុម Never Care វិញ Never Care ធ្លាប់បានសាងសាដៃជាច្រើនពិសេសគឺចុងឆ្នាំនេះគាត់មានបានជាមួយនឹងបាទតលេងមកតិចជាច្រើននិយាយទៅគាត់តលេងមកតិចសឹងតែជារាល់ឆ្នាំតែម្ដងក៏ដូចជាគាត់បានឆ្នាំដើមឆ្នាំ2017នេះគាត់បានលេខ1នៅឯប្រទេសបាទម៉ាឡេស៊ីផងដែរក្នុងបាទមកតិច2017បាទយ៉ាងណាវិញសមាជិក Never Care គឺតែងតែមានការផ្លាស់ប្ដូររាល់ឆ្នាំខណៈពេលដែលរាល់ឆ្នាំនោះគឺមានការផ្លាស់ប្ដូរតែ2តែប៉ុណ្ណោះដែលគាត់មានបងប្អូនបាទរបស់គាត់គឺតែងតែប្រកៀកស្មារគ្នាប្រយុទ្ធគឺមាន3នាក់ Lavi ច្រឡំហើយនិង Santos ប៉ុន្តែយ៉ាងណាវិញឆ្នាំនេះ Never Care គឺមានតែសមាជិកចាស់2តែប៉ុណ្ណោះគឺ Santos ហើយនិង Bus ដែលនាំមកនៅសមាជិកថ្មីដែលមាន Isback Tinker ជាមួយនឹង Phenot បាទបាទចំណែកសមាជិក Secret វិញបាទគឺឆ្នាំនេះគឺមានផ្លាស់ប្ដូរបាទដល់ប្ដូរដោយសមាជិកគឺថ្មីគឺមានឆេងបាទហើយជាមួយនឹង Pisan បាទដោយកីឡាករពីរនេះបាទក៏ជាកីឡាករខ្លាំងដែរបាទហើយក៏ Team Secret បាទគឺមានសមាជិក3ដែលនៅជាមួយនឹង Mutant ជាប់រហូតបាទគឺ X4 ជាមួយនឹង Ken បាទនិយាយរួមទៅគឺដូចដែលកបីបាននិយាយគឺក្រុមខ្លាំងៗក៏តែងតែផ្លាស់ប្ដូរកីឡាករគ្នាច្រើនមែនទែនប៉ុន្តែយ៉ាងណាវិញក៏នៅតែអាច
បន្តប្រយុទ្ធរហូតមកដល់បាវគ្គ4ក្រុមចុងក្រោយនេះពិតជាមិនធម្មតាទេប៉ុន្តែដោយតែបាននិយាយចឹងគឺវគ្គនេះគឺជាវគ្គ knock out ទាំងក្រុមដែលចាញ់និងធ្លាក់ដើម្បីចេញទៅលេងយកលេខ3លេខ4ចំណែកឯក្រុមដែលឈ្នះនឹងកក់កៅអីទៅលេងយកលេខ1លេខ2ក៏ដូចជាកក់បាទជើងយន្តហោះហោះហើរទៅប្រទេសថៃសម្រាប់លេងមកតិចនៅក្នុងឆ្នាំ2018ផងដែរបាទដោយគូនេះបាទគឺយើងរំតឹងចាំមើលយូរហើយបាទដោយគូនេះធ្លាប់ប៉ាគ្នាកាលពីនៅតំបន់ទី3បាទដោយពេលនោះគឺឈ្នះចាញ់ដោយលទ្ធផលប្រផិតប្រផាយមែនទែនគឺ4ទៅ5បាទនៅក្នុង match C Methown បាទនិយាយរួមទៅគឺខុសគ្នាបន្តិចតែប៉ុណ្ណោះបាទអញ្ចឹងយើងចាំមើលថាការប៉ះគ្នាម្ដងទៀតនេះក្រុមណានឹងធ្វើបានល្អជាងក្រុមណាផងដែរបាទបាទដោយអញ្ចឹងខ្ញុំសូមរៀបរាប់ពីកីឡាកររបស់ Secret តែម្ដងគឺមាន Mutant X4 Ken Cheng ហើយជាមួយនឹង Pisen បាទខណៈពេលដែលសមាជិករបស់ខាងក្រុម Never Care វិញក៏មាន Sento ដែលជា Captain ក្រុមមាន Bus Tinker Peanut ក៏ដូចជា Isback ផងដែរបាទដោយលើនេះបាទគឺ Clan Secret Battle បាទគឺត្រូវប៉ះជាមួយនឹង MD ហើយបាទដោយ clan ទាំងពីរនេះគឺសិតតែ clan យូឡុងណាមកហើយបាទបាទបាទយ៉ាងណាវិញនៅពេលដែល pick band ក្រុមទាំងពីរគឺ band ចុះ band ឡើងគឺនៅសល់ map នៃ data យើងមិនដឹងថា map នៃ data នេះបាទក្រុមណានឹងទទួលយកជ័យជំនះទេប៉ុន្តែបើយើងងាកទៅមើលពីស្ថានភាពពីចំណុចវិភាគនៃ map នៃ data វិញគឺថា map នៃ data គឺជា map ដែលមានផ្លូវកដាលមួយដែលអ្នកដែលនៅខាងវាសម្រុកគឺអាចប្រើមើលកដាលនោះមើលទៅខាងបាត់ថាគេអាចបាត់ទៅ B ប្រហែលអ្នកប៉ុន្តែសម្រាប់អ្នកចៃលេងក៏តែតែចោលក្របៃផ្សែងខ្មៅដើម្បីឲ្យកម្លាំងគេមើលទៅ B ថាយើងទៅបាត់ប្រហែលអ្នកផងដែរចំណែកឯផ្លូវចូល A គឺធំមែនតែនដែលបាទផ្លូវចូល B នោះគឺមានផ្លូវតូចដែល map នេះគេចំណាំថាអំណោយផលទៅខាងចោលខាងវាសម្រុកជាងបាទបាទដោយឥឡូវនេះបាទគឺ team ចាស់ចាស់ទាំងពីរជាមួយនឹង map ចាស់ទៀតបាទចាំមើលមានអ្វីប្លែកដោយឥឡូវនេះគឺយើងមើលទៅក្នុងរូមបាទគឺសមាជិក Never Care គឺនៅខ្វះតែ2នាក់ទៀតទេបាទគឺព្រះនុតជាមួយនឹងបាទអញ្ចឹងគឺ Secret បាទគឺគាត់ចូលមកពេញរូមអស់ហើយបាទអញ្ចឹងធ្វើយើងរងចាំសមាជិករបស់ Never Care 2នាក់ទៀតបាទនិយាយទៅគាត់សិតតែជាក្រុមដែលឡើងមកពីខេត្តបាត់ដំបងទាំងអស់គ្នាផងដែរបាទសិតតែកំឡោះសង្ហាបាត់ដំបងហើយបាទមួយគូនេះបាទអញ្ចឹងយ៉ាងណាវិញការប្រកួតរបស់យើងមានការរៀបចំទៅយ៉ាងរលូនក៏ដោយសារតែមានការឧបត្ថម្ភបាទយ៉ាងថ្លៃថ្លាមែនទែនពីសំណាក់ខាងក្រុមហ៊ុន Gaming Laptop Asus ROG និយាយទៅផ្លាកសញ្ញា ROG នេះគឺបាទបាទជាផ្លាកសញ្ញា Gaming Laptop លំដាប់ថ្នាក់លេខ1លើពិភពលោកតែម្ដងអញ្ចឹងបាទសិនជាប្រិយមិត្តបាទចាប់អារម្មណ៍ចង់ទិញ Gaming Laptop Complex ជាមួយនឹង Asus ROG បាទបាទហើយក៏មាន Sponsor ដោយបាទភេសជ្ជៈ Montendo ចំណែកក្រុមឧបសគ្គបាទហើយក៏មាន Sponsor ពីខាង My TV ពិសេសគឺមានការជ្រោមជ្រែងខ្លាំងបំផុតពីសំណាក់ក្រុមហ៊ុនសបាយដែលតែងតែមានចក្ខុវិស័យក្នុងការលើកស្ទួយវិស័យកីឡាអេឡិចត្រូនិកនៅក្នុងកម្ពុជាធ្វើយ៉ាងណាមានការរីកចម្រើនមួយជំហានម្ដងមួយជំហានម្ដងផងដែរបាទបាទដោយការប្រកួតរបស់យើងនេះមានឡើងដោយដោយសារការមានការរៀបចំដោយសហព័ន្ធកីឡាអេឡិចត្រូនិកជាតិកម្ពុជានិងគ្រប់គ្រងដោយគណៈកម្មាធិការអូឡាំពិកកម្ពុជាបាទអញ្ចឹងយ៉ាងណាវិញប្រិយមិត្តដែលទស្សនានៅទីនេះទាំងអស់គ្នាក៏អាចឈ្នះរង្វាន់បាទតាមរយៈការផ្ញើសារ Net 2017ទៅលេខ7222ដែលរង្វាន់ទុយទុយមានច្រើនមកតែរង្វាន់ធំគឺមានបាទ Gaming Laptop បាទអញ្ចឹងសូមផ្ញើសារឲ្យហើយដើម្បីកុំឲ្យតិចទៀតគេចាប់រង្វាន់ផ្ញើសារអត់ទាន់គេបាទបាទដោយរង្វាន់មានសន្ធឹកសន្ធាប់មែនតើអញ្ចឹងអ្នកនៅលើ Live ក៏មានរង្វាន់ដូចគ្នាបាទគឺឆ្លើយសំណួរយករង្វាន់បាទដោយកំភ្លើងមានល្អល្អនឹងជាមួយនឹង item ច្រើនមែនតើបាទអញ្ចឹងគឺយើងនៅចាំតែសមាជិកនៃវិខ្យា2នាក់ទៀតទេបាទបាទយើងចាំមើលថាការប្រកួតមួយនេះនឹងអស្ចារ្យយ៉ាងណាដែលប្រកួតប្រកួតដណ្ដើមយកកៅអីតលេខវគ្គ final ហើយនឹងក្រុមដែលចាញ់គឺនឹងតលេខយកលេខ3លេខ4បាទបាទនិយាយទៅក្រុមទាំងពីរនេះបាទគឺថ្ងៃនេះគឺត្រូវប៉ះគ្នាហើយបាទដល់ក្រុមទាំងពីរសិតតែជាក្រុមចាស់ចាស់បាទហើយសិតតែស្រីចាស់ហ្មងនិយាយទៅបាទដល់មាន Mutant X4 Helen Ken ជាមួយនឹង Pisen បាទដល់ Never Care មាន Isback Santo Tinker បាទជាមួយនឹងបាទគឺភីណូតបាទដែលភីណូតយើងស្នាមស្គាល់គាត់ថាជាទីងគោហ្នឹងឯងបាទបាទឥឡូវនេះយើងនៅចាំតើ2អ្នកគាត់តែបំណងចូលមកកាន់រូមបាទបាទយ៉ាងណាវិញប្រិយមិត្តក៏អាចទស្សនាជាមួយនឹងទីទៀតក៏មានការចូលរួមសម្ដែងពីសំណាក់តារា K-pop ដែលមកពីប្រទេសកូរ៉េផ្ទាល់ផងដែរ
បាទចាស់បាទអាចទេសនាបាទនិយាយទៅថ្ងៃហ្នឹងគឺដឹងថាសុបាយមកបាទនិយាយទៅគូនេះនិយាយទៅបើបាញ់បងអ្នកចាញ់នឹងត្រូវទៅលេងយកលេខ3លេខ4បាទនឹងគូដែលឈ្នះបាទដែលក្រុមដែលឈ្នះគឺត្រូវឡើងទៅប្រកួតយកលេខ1លេខ2បាទនិយាយទៅគឺគាត់កក់សម្បត្តិយន្តហោះហើយហើយបាទបាទយ៉ាងណាវិញបាទយើងនឹងចាំតែវត្តមានរបស់សមាជិកនៃវខែចូលមកកាន់រួមដើម្បីធ្វើការ start game ដែលនៅខ្វះ2នាក់ទៀតបាទបាទយ៉ាងម៉េចដែរបាទឃើញបាទគឺ fan នៃវខែបាទក៏ដូចជា fan secret បាទគឺឆាលើកទឹកចិត្តរបស់គាត់បាទបាទយ៉ាងណាវិញសម្រាប់ប្រិយមិត្តអ្នកទស្សនានៅលើការផ្សាយបន្តផ្ទាល់នោះក៏ complex ជាមួយនឹងបាទកំណត់ចំណាំទៅលើ map ដែលពួកគាត់លេងក៏ដូចជា point ដែលពួកគាត់លេងឈ្នះអីចឹងបាទខ្ញុំអាចសួរសំណួរនៅលើការផ្សាយបន្តផ្ទាល់ដើម្បីឈ្នះជាមួយនឹងរង្វាន់យ៉ាងណាវិញក៏មានអ្នកខ្លះក៏តវ៉ាថាខ្ញុំ comment ឃើញ comment ហ្នឹងទៅមុនគេតែមែនខ្ញុំអ្នកឈ្នះនិយាយទៅ comment ចម្លើយដែលឈ្នះគឺយកតាម computer ពួកយើងយើងឃើញ computer ណាគេមុនអីឈ្មោះណាគេ comment មកមុនយើងហៅអ្នកហ្នឹងបាទអ្នកខ្លះគាត់ទូរស័ព្ទគាត់ក៏ comment ភ្លាមឃើញ comment គាត់ទៅភ្លាមតែអត់តន់មកដល់ពួកយើងយើងអត់ដឹងទេបាទបាទនិយាយទៅយើងមើលទៅក្នុងរូមបាទគឺសមាជិកនៃវិខាចូលមកម្នាក់ទៀតនៅខ្វះតែម្នាក់ទេគឺ boss បាទបាទយ៉ាងណាវិញបាទយើងរងចាំតែគាត់ម្នាក់ទៀតតែប៉ុណ្ណោះចូលមកកាន់ការប្រកួតរបស់យើងផងដែរបាទដែលជាបាទគឺចូលមកហើយដើម្បីកុំឲ្យខាតពេលយូរសូមឲ្យគាត់ ready តែម្ដងដើម្បីធ្វើការ start gameបាទដោយគូទាំងពីរនេះបាទគឺចាំប៉ាគ្នាយូរហើយបាទដល់យើងតែងតែតន្ទឹងរង់ចាំឥឡូវបានមកឃើញហើយបាទគឺក្រុមខ្លាំងទាំងពីរដែលមួយជាមតិចម៉ាឡេនិងមួយទៀតគឺជាមតិចចិនបាទឥឡូវសូមឲ្យពួកគាត់ ready ដើម្បីធ្វើការ start game បាទគាត់ប្រហែលជាមានបញ្ហាតិចតួចអូបាទ ready ពីហើយបាទ setting បន្តិចបន្តួចគាត់នឹងចូលមកវិញតែម្ដងបាទឥឡូវខ្ញុំចង់ដឹងហ្វេនសូមសំឡេងហោឲ្យធីម Secret 1មកបាទសម្រាប់ I fan never care សូមសំឡេងហោ never care 1មកឥឡូវពួកយើងចូលធ្វើការ start game តែម្ដងបាទគឺថាហ្វេនឆ្នាំឆ្នាំដូចគ្នាបាទលឺសំឡេងហ្វេនសិកអូម៉ាមាន SCSC MC NC ដូចគ្នាបាទទូ fan ច្រើនដូចគ្នាបាទបាក់តាបាក់នេះរវាងក្រុមពីរនេះគឺគេតន្ទឹមរងចាំមើលយូរហើយយើងមិនដឹងថាលទ្ធផលយ៉ាងណាទេតិចអូឡើយជួបគ្នាភីណូន14ប្រាច់កេនបាត់ទៅហើយបាទយ៉ាងណាវិញមានការកំពុងទៅមកផងដែរយើងអត់ទាន់ដឹងទេអូទៅមកទៀតខាងបាត់សឹងតែ2នាក់តែប៉ុណ្ណោះបាទដែល2នាក់នោះគឺ Helen ជាមួយនឹង Present បាទតា Helen ហើយនឹង Present មានយុទ្ធសាស្ត្រយ៉ាងណាដើម្បីចូលទៅដោះក្របីកំងងដែលមានអ្នកយាម5នាក់បាទបាទឥឡូវនេះយ៉ាងម៉េចដែរបាទបាទខ្ញុំទៅឆាប៉ោអូមួយគៀពិសេសតូម្នាក់ឯងចុងក្រោយក្តីសង្ឃឹមទឹកទី1ផ្សាយទៅលើ Helen 3គៀបាទទៅលើ Pianot បាទដល់8មិញនេះគឺគាត់ប៉ះគ្នាភៀណុតគឺគាត់បាន2ខៀល8មិញនេះគឺចូលទៅគូបុំនៅអេស្វីភៀណុតចេញមកផ្ដាច់បានម្នាក់ទៀតបាទដល់គាត់ចូលតាមតំបន់អេបាទគឺបានសម្រេចអូគឺសម្លេងផ្នែកខ្លួនមិនដឹងចេញពីដៃកីឡាករណាទេបាទបាទនិយាយរួមទៅអ្នកលេងគឺគាត់យល់តែម្ដងបាទគឺថាហ្គេមមិនតន់នឹងចាប់ផ្ដើមបានប្រហែលផងឬសម្លេងគាត់បាញ់ slash throw បាត់ទៅហើយដែលការបាញ់នេះមិនមែនបាញ់លេងទេគឺគាត់បាញ់មានគោលបំណងរបស់គាត់ដូចជាឆែក map ដូចជាបတ်សម្រាប់ជើងឲ្យគ្នាគាត់លូនទៅបတ်ដល់នៅកន្លែងណាមួយឬក៏ជា technique ដែលគាត់មាក់ថាគេអាចឆោនៅកន្លែងណាកន្លែងណាបាទបាទដល់ទៅតែញ៉ាំមិញមិញនេះគឺលេងលឿនលឿនតែម្ដងបាទសម្រាប់ក្រុមនៃវខាគឺចូលតាមអេប៊ូមដាក់ប៊ូមបានសម្រាប់បាញ់ផ្ដាច់សមាជិករបស់ Secret តែម្ដងបាទយ៉ាងណាមិនថ្មីបាទមួយពងដំបងបាទទុកថាជាការបាទបាទស្វាគមន៍គ្នាឬក៏ត្រង់យកបំសោគ្នាទៅវិញមកបាទបាទយ៉ាងណាមិនគួរគាត់សិតតែអ្នកបាត់ដំបងគ្នាទេអញ្ចឹងគឺសម្រាប់ថាគាត់ដោះស្រាយគ្នាយ៉ាងណានៅលើ main stage របស់យើងផងដែរបាទគណៈពេលលឺតែ snap flow សម្លេង snap flow បាទនឹងកាប់ទាំងជាក្រុមបាទប្រយ័ត្នមុខលើមុខក្រោយឆ្វេងស្ដាំបាទ
បាទយ៉ាងណាវិញស្ថានភាពនៅក្នុងแมปបាទអ្នកដតាមិនតាន់តាំងតឹងសម្រាប់ក្រុមទាំងពីរទេក្រុមទាំងពីរគឺនៅសល់ឱកាសច្រើនទៀតបាទនៅក្នុងការជួបសមត្ថភាពនេះប៉ុន្តែគាត់មានឱកាសតែ5 point តែប៉ុណ្ណោះក្នុងការឡើងឬធ្លាក់បាទឥឡូវនេះយ៉ាងម៉េចដែរបាទឥឡូវពេលវេលានៅសល់1នាទីកន្លះបាទមានតកាគប់ខ្មៅបាទទៅវិញទៅមកបាទឥឡូវនេះយ៉ាងម៉េចដែរបាទដោយសមាជិកបាទគឺនៅសល់5ស្មើតែម្ដងគណៈពេលដែលភៀនុតបាទគឺគាត់បាន ACE មាសបដអសនអូបាទមានតែលឺស្នូកំភ្លើងបាញ់ចេញបាញ់ឆាបគ្នាទៅវិញទៅមកបាទមិនទាន់ប៉ះពីអីខ្លាំងឥឡូវចេញមកអ៊ីស្បែកដៃត្រង់មែនទេបដាច់ខេនដល់ហេតសតបាទទៅហើយឥឡូវយ៉ាងមិនដែរបាទសមាជិកគឺនៅសល់5ទល់និង4ឥឡូវនេះដោះស្រាយយ៉ាងណាបាទគណៈពេលដែលនៅសល់តែ50សេខេនចុងក្រោយតែប៉ុណ្ណោះយ៉ាងមិនដែរបាទដោយសមាជិកនៃវគ្គគឺគាត់នៅសល់5យ៉ាងស្មើឥឡូវចេញមកទៀតហើយ2 kill អ៊ីស្បែកវូល្អមែនទែនបាទឥឡូវសេក្រេតបាទគឺនៅសល់សមាជិក3នាក់បាទខំទឹកទី2បាទលើពីសែនមួយតាមហេឡេបាទឥឡូវនេះគូបងផ្ដាច់គ្នាទៅវិញទៅមកយ៉ាងមិនដែរបាទអូវ៉ាវបាទអូយស្បែកបីគៀវបួនគៀវអូល្អមែនទែនបាទទីងកើទេបាទ snap ឆ្លុះ support អ្ហ្មីមិននេះឥឡូវនេះនៅសល់តែ captain secret មួយទេគឺមូតាន់គាត់អាចបាត់ទៅហើយបាទ never can មក2ទៅនឹង0ប៉ុន្តែយ៉ាងណាវិញបើយើងក្រឡេកមើលនៅក្នុងឆ្នាំ2017ថ្មីនេះក្រុមទាំងពីរស្វាប៉ះគ្នាតែ2ដងតែប៉ុណ្ណោះគឺនៅក្នុង map Hangpu Terminal ជាមួយនឹង map Symmetown ប៉ុន្តែឥឡូវនេះពួកគាត់បានប៉ះគ្នានៅក្នុង map នេះដែលតាដែលជា map ថ្មីសម្រាប់2អ្នកគាត់នៅក្នុងការជួបគ្នាអញ្ចឹងគាត់ប្រហែលជាមានបច្ចេកទេសអ្វីថ្មីនៅក្នុងការស្វាគមន៍គ្នាបាត់ទៅហើយឥឡូវនេះសូមធ្វើការ start game សាជាថ្មីម្ដងទៀតដោយសារតែគាត់មានបញ្ហាបច្ចេកទេសបាទដោយ Never Care គឺគាត់នាំមុខ2ទល់នឹង0ហើយបាទបាទដោយដូរទៅតិចទៀតគឺដូរខាងបាទដោយ NC គាត់នៅខាងបុកវិញបាទនិយាយទៅ Never Care ជាមួយនឹង Secret គាត់មិនត្រឹមតែជាក្រុមដែលមកពី clan ផ្សេងគ្នាទេគាត់គឺជាក្រុមដែលមានសមាជិកជា Captain clan តែម្ដងដែលខាងនិយាយទៅគឺប្រៀបដូចជាមេប៉ាក់ clan ប៉ះគ្នាអញ្ចឹងដែលគឺ MD នឹងប៉ះជាមួយនឹង Secret Battle បាទបាទគឺជាមេ clan បាទដោយ clan នេះក៏ជា clan ល្បីខ្លាំងណាស់ដែរបាទបាទដល់យើងមើលទៅលើប្រវត្តិជួចត់របស់ NC បាទគឺច្រើនហោហាយតប៉ែលូតបាទគឺនិយាយអត់អស់ទេបាទគណៈពេលដែល Secret ក៏ដូចគ្នាដែរបាទអញ្ចឹងរួមចាំតែសមាជិកម្នាក់របស់ Secret បាទសត្វតាជាក្រុមដែលមានឈ្មោះរបស់សម្លេងខ្លាំងមែនតើនៅក្នុងវិស័យកីឡាអេឡិចត្រូនិករបស់យើងផងដែរបាទឥឡូវនេះគឺ Never Care បាទគឺគាត់នាំមក2ទៅនឹង0យ៉ាងម៉េចដែរគណៈពេលដែលក្រុមនៃវខ្យាបន្តិចទីនេះគឺគាត់បដូរទៅខាងបុកវិញបាទយ៉ាងណាវិញឲ្យតែពេលជួបជាមួយនឹងក្រុមនៃវខ្យាខ្ញុំអត់ដែរផ្លេចនិយាយអំពី Hero របស់ MD Santo ទេនេះទៅដោយសារតែការអាប់ដេតការលេងរបស់ player AK2 គាត់លេងតែ Hero ស្រីតែប៉ុណ្ណោះប៉ុន្តែសម្រាប់ MD Santo គាត់គឺជា player តែម្នាក់គាត់ដែលលេង Hero ប្រុសបាទតើនិយាយទៅធីមរបស់គាត់ខ្លាំងដែលយើងដឹងថា Hero ស្រីកិច្ចលឿនមានទួចប៉ុន្តែ Hero ប្រុសដៃធ្ងន់បាទអញ្ចឹងគាត់នៅតែលេង Hero ប្រុសតែប៉ុណ្ណោះដែរភាគច្រើនសម្រាប់អ្នកប្រកួតគឺគាត់លេងតែ Hero ស្រីទេបាទបាទឥឡូវយើងមើលទៅបាទបំពាក់ទៅលើ item របស់ player តែម្ដងបាទគឺគាត់ដោយ team secret បាទគឺគាត់បំពាក់ទៅនៅ U Chang ជាមួយនឹង creator ម្ដើមបាទបាទបាទដោយ team Never Care បាទគឺគាត់បំពាក់នៅ snap ក្រហមជាមួយនឹង U Chang ផងដែរឥឡូវនេះយ៉ាងម៉េចដែរបាទគឺខ្វះសមាជិក secret គឺម្នាក់ទៀតបាទដោយNever Care បាទគឺគាត់នាំមក2បន្ទុកមុនឥឡូវកុំឲ្យស្ងាត់បាទសូមសំឡេងហោឲ្យ Secret មួយមកបាទប្រិមិត្តនៃ Fan Never Care សូមសំឡេងហោឲ្យ Never Care មួយមកបាទគឺ Fan ប្រហែលគ្នាទេបាទនិយាយទៅមេ Clan ប៉ះមេ Clan អញ្ចឹងកូន Clan មកជួយធ្វើ Fan អញ្ចឹងណាបាទ
យ៉ាងណាវិញយើងឃើញថាប៉ះគ្នាបានពីរទឹកធ្វើតែបើតែ Never Care នាំមុខ2ទៅនឹង0ប៉ុន្តែឱកាសសម្រាប់ comeback របស់ Secret ក៏នៅតែមានផងដែរយ៉ាងណាវិញ2-0នេះក្រុមទាំងពីរគឺបានសិក្សាពីយុទ្ធសាស្ត្រគ្នាលេងបានបន្តិចបន្តួចហើយអញ្ចឹងគាត់ប្រហែលជាស្មានដឹងរបៀបយុទ្ធសាស្ត្រលេងគាត់នឹងព្យាយាមបាទតដៃទៅវិញឬយ៉ាងណាយើងនឹងតាមដានមើលទាំងអស់គ្នាដែលក្រុម Never Care នៅក្នុងការប្រកួតតាំងពីម្សិលមិញមកដល់ថ្ងៃនេះគឺក្រុមដែលប៉ះជាមួយគាត់គឺគាត់ភាគច្រើនបាត់0បាត់1អឺសឹងតែគ្រប់ក្រុមតែទាំងអស់បាទបាទចំណាយ Secret ក៏ដូចគ្នាដែរបាទដោយធីមទាំងពីរនេះបាទនិយាយទៅគឺប្រវត្តិជោគជន់ច្រើនបាទគឺនិយាយអត់អស់បាទច្រើនពេកបាទបាទដោយមានការប្រកួតយើងផងដែរបាទគឺមានការរៀបចំពីសហព័ន្ធកីឡាអេឡិចត្រូនិកជាតិកម្ពុជាបាទនិងគ្រប់គ្រងដោយគណៈកម្មាធិការអូឡាំពិកជាតិកម្ពុជាបាទដែលមានដៃគូសហការដូចជាបាទខាងភេសជ្ជៈ Mountain Dew ជាភេសជ្ជៈជំនះរាល់ឧបសគ្គបាទនិងក្រុមហ៊ុនសបាយនិងអេស៊ូផងដែរបាទនិងមាន My TV បាទទូរទស្សន៍ My TV បាទគឺជាទូរទស្សន៍កំសាន្តនិងផ្ដល់ភាពស៊ីវិល័យឈានមុខគេនៅលើស្ទប់យុវវ័យបាទយ៉ាងណាវិញក៏សូមជម្រាបជូនទៅដល់ប្រិយមិត្តដែលកំពុងទស្សនាការផ្សាយផ្ទាល់នៅលើគេហទំព័រ Facebook នៅក្នុងវគ្គ Final AK2 របស់យើងក៏ដូចជាវគ្គ Semi Final យើងក៏មានការផ្សាយបន្តផ្ទាល់នៅលើគេហនៅលើកញ្ចក់ទូរទស្សន៍ My TV ផ្ទាល់តែម្ដងអញ្ចឹងបើពួកគាត់គិតថាអូនៅលើការមើលនៅលើ Facebook រៀងអីអត់ច្បាស់អីចឹងគាត់អាចបើកទូរទស្សន៍ My TV មើលតែម្ដងបាទបាទអរេនៅក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ជាមួយនឹងវគ្គផ្ដាច់ព្រាត់បាទអូខេអូបាទលើសំឡេងហោពីខាងក្រោយខ្នងមិនដឹងមានអ្វីទេបាទបាទគឺនៅលើ LED មានម្ចាំងរូបរបស់ Tinker បាទអូបាទបាទដល់នៅក្រោយខ្នងគឺយើងមើលអត់ឃើញទេលើតែសំឡេងបាទគឺហោទេហ្វេសនេះមួយនេះមួយបាទគណៈពេលដែល May Clan ជួបជាមួយនឹង May Clan មានអ្វីខ្លែកបាទដល់ Secret ជាមួយនឹង MD បាទយ៉ាងណាវិញក៏ពីការជ្រើសរើសសភាវត្តលេងរបស់ពួកគាត់គឺមិនមែនលេងទៅតាមបាទចិត្តគាត់ចង់ទេគឺគាត់លេងទៅតាមលក្ខខណ្ឌបច្ចេកទេសដែលអ្នកដែលចូលចិត្តកាន់អ៊ូឆាងនោះគឺប្រភេទបាទអ៊ូឆាងគឺក្របចេញលឿនហើយសាប់ចិត្តគឺថាក្របចេញលឿនហើយហូរតែម្ដងប៉ុន្តែគ្រាន់តែមានចំណុចខ្សោយមួយគឺ headshot អស់ see ធំផុតគឺចិត្តជាងតែប៉ុណ្ណោះបាទបាទចំណាយ creator វិញបាទគឺបាញ់បានរៀងឆ្ងាយហូរឈាមរៀងច្រើនបាទហើយបងក្របច្រើនទៀតបាទចំណែក snap ក្រហមវិញបាទគឺ snap ក្រហមគឺគ្របច្រើនបាទស្រួលតេស map ហើយបាទអាចឆ្លូបានពីចង្អាយណាដោយទៅតាមតិចនៃរបស់យើងលេងបាទបាទយ៉ាងណាវិញធ្វើទៅតែការប្រកួតរបស់យើងបាទយើងនិយាយពីខោអាវវិញធ្វើទៅតែមានអនុញ្ញាតឲ្យពាក់ខោអាវច្រើនប៉ុន្តែពួកគាត់ជ្រើសរើសខោអាវពណ៌ខ្មៅដើម្បីលេងជាមួយនឹងក្របៃផ្សាយពណ៌ខ្មៅផងដែរបាទបាទដល់ item ញាក់សាច់តែម្ដងបាទបាទនិយាយទៅitem របស់គាត់មិនមែនចេះពាក់ទេបាទដូចកអាវខ្មៅអញ្ចឹងអាវប៉លីសបាទអូលឺ fan នៅខាងក្រោយសោយមិនដឹងសោយរឿងអីគេហូបាទបាទឡើងផ្អើឆាក់តែម្ដងតែយើងអត់បានមើល LED ទេយើងអត់ដឹងថាគាត់សោយអីទេបាទបាទអូឥឡូវនេះសមាជិកគឺបាត់ម្នាក់មួយបាទគាត់ប្រហែលជាចង់លេង4ស្មើវិញឬយ៉ាងណាបាទហូឲ្យ idol យើងមួយអរគុណ fanបាទអញ្ចឹងដោយតែខ្ញុំជម្រាបជូនដដែលសម្រាប់ប្រិយមិត្តដែលមានក្តីប្រាថ្នាចង់ឈ្នះជាមួយនឹង gaming laptop មួយយ៉ាងងាយគឺគ្រាន់តែផ្ញើសារ net 2017ផ្ញើទៅកាន់លេខ7222ដែលអ្នកឈ្នះរង្វាន់គឺតើតអ្នកដែលមានវត្តមាននៅទីនេះផ្ទាល់ចំណែកអ្នកដែលនៅលើគេហដ្ឋាននោះផ្ញើត្រូវក៏អត់បានរង្វាន់នឹងដែរបាទគេចែកឲ្យតអ្នកដែលនៅនឹងផ្ទាល់ទេបាទបាទចំណែកឯអ្នកនៅលើគេហដ្ឋានវិញបាទគឺអូគឺគាត់គ្រាន់តែមើល live ក៏អាចឆ្លេះរង្វាន់ដែរឆ្នាំរង្វាន់ដោយសារអីព្រោះអីយើងនឹងមានការប្រកួតចប់យើងនឹងអាចសួរសំណួរឆ្លើយយករង្វាន់ដោយ item របស់ពួកយើងគឺច្រើនមែនតើបាទបាទអញ្ចឹងគឺសមាជិក secret បាទគឺចូលមកគ្រប់អស់ហើយបាទអូចូលមកអស់ហើយបាទកុំឲ្យតន្ទឹមរងចាំយូរសូមឲ្យពួកគាត់ ready ដើម្បីធ្វើការ start game តែម្ដងបាទលើយ៉ាងមិនដែរបាទដោយក្រុម Never Care គឺគាត់នាំមុខ2ទៅនឹង0នេះបាទដោយគាត់នៅខ្វះតែ3 point ទៀតទេគឺគាត់ឆ្លងហើយបាទអញ្ចឹងចាប់តាមការប្រកួតសាជាថ្មី Never Care នៅខាងវាសម្រាប់អូ
បែបលូបាទបាទឡងផ្អើលឆាតែម្ដងអូពូតាន់ផ្ដាច់ទៀននោះបាត់ទៅហើយបាទអ៊ូឆាងបាទតាមមកដែរបាទមានតកាគុកគុកស្មៃទៅវិញទៅមកឥឡូវនេះសមាជិកនៅសល់5តោននិង4យ៉ាងម៉េចដែរបាទមិនទាន់មានអ្វីប្រែប្រួលទៅណាទេបាទដោយស្ថានភាពនៅដដែលលើកមែនលើកមែនភ្លូទៀតហើយមិនដឹងចេញពីកន្លែងណាទេនឹងចេញពីដៃ player មួយណាទេបាទតែមើលនៅក្នុង skin គឺយើងដឹងហើយបាទតែ technic លេងគឺថាផ្លែផ្លែមែនទែនជាពិសេសគឺ technic ចាក់ snap flow ក៏ដូចជា technic map boom ដែលយើងស្ទឹងថានឹកស្មានមកដល់ដែលពួកគាត់មាន technic ពិសេសបែបនេះយើងមកស្វាគមន៍គ្នានៅក្នុងវគ្គ4ក្រុមចុងក្រោយរបស់យើងបាទបាទដោយ4ក្រុមចុងក្រោយនេះប៉ះចំបាទ map ស្រីចាស់ទៀតបាទឥឡូវនេះគឺ mutant បាទគឺទទួលបាន ace មាសប្រសន់សិនបាទឥឡូវនេះគឺស្ថានភាពគឺនៅស្ងប់ស្ងាត់វិញហើយបាទដោយឥឡូវនេះគឺសិនក្នុងបាទគឺស្ងាត់មែនទែនបាទបាទក្រោយពីសមាជិកនៅវខែដាច់អស់ម្នាក់យើងឃើញថាស្ថានភាពស្ងប់ស្ងាត់មកវិញប្រហែលជាក្រុមទាំងពីរមានការរៀបចំបច្ចេកទេសបាទសាជាថ្មីឬក៏យ៉ាងណាបាទបាទគណៈពេលនេះស្ងាត់មែនទែនបាទឥឡូវនេះពេលវេលានៅសល់តែ1នាទីជាងទេបាទអូឥឡូវនេះមានការគប់បួងបាញ់ឆាតគ្នាបាទឥឡូវនេះចេញមកហើយបាទសម្រាប់បាទសម្រុកចូលតែម្ដងមួយបួងបាទមិនទាន់មានដាច់សមាជិកណាទេបាទអូតែផ្ដាច់អ៊ីសាបេតបាត់ទៅហើយបាទអ៊ូឆាងបាទដល់កាននេះគឺចេញក្រុមលឿនមែនទែនបាទឥឡូវនេះយ៉ាងមិនដែរពីសែនមួយគៀទៀតបាត់ទៅហើយអូសងវិញបាទឥឡូវនេះសមាជិកចុងក្រោយគឺព្រោះចេញមកបាញ់បាទអូបាទកែន3គៀបាញ់មិននេះបាទបាទទីបំផុតគឺ Secret អាចបំបាយពងមាត់របស់គាត់តទៅបានបាទខណៈពេលដែល Fan ក៏ជួយហូលលើទឹកចិត្តឲ្យពួកគាត់ដូចគ្នាបាទឥឡូវនេះគឺ Secret បាទគឺយកបានពងមាត់ហើយបាទបាទយ៉ាងណាវិញយើងឃើញថានៅពេលដែលក្រុម Never Care ទឹកមុននេះគាត់វាសម្ដងបាទវាសម្ដងចុះ A boom តទៅបានប៉ុន្តែគួរឲ្យសោកស្ដាយគាត់នៅតែមិនទទួលបានជ័យជំនះបាទបាទដោយគាត់ជាប់យុទ្ធសាស្ត្ររបស់ Secret បាទតែមិនអីទេគាត់តទុំតស្ទៀបស្ទងបាទស្ទៀបស្ទងនឹងពងទុំតពី1ទេបាទយានៅពងប៉ុណ្ណឹងមកឲ្យគាត់ចាប់តិចនេះគ្នាលេងបានណាបាទបាទឥឡូវនេះម៉ាសិនគឺចាប់ដើមក្តៅហើយបាទអូលឺតែសម្លេងស្នេហ៍ភ្លូទេបាទដោយនៅមើលទៅក្នុង map យើងវិញគឺស្ងាត់ឲ្យជ្រាបបាទបាទដែលការស្កាត់នេះមិនមែនគាត់ឆោលេងទេគឺគាត់អាចជាលក្ខណៈថារួមស្ដាប់ជើងគ្នាដើម្បីស្ទាបស្ទងថាគ្នាគេនៅណាអញ្ចឹងគាត់ក៏អាចបាទចាប់តិចនិចបាទចាក់ net flow ឬមួយក៏ map boom បាទតាមរយៈការស្ដាប់ជើងនៅទីតាំងនីមួយៗរបស់ពួកគាត់បាទអូមិនទាន់មានឯការប៉ះពៀគ្នាទេបាទដល់ឥឡូវនេះមានការគប់ខ្មៅគ្នាទៅវិញទៅមកបាទដល់យើងឡានដល់ទីនេះបាទគឺយើងចម្លែកមែនទេអូមិនដែរបាទអូបាទអូអូបាទបានត្រឹមតែនិយាយពាក្យថាអូតែប៉ុណ្ណោះបាទបាទមិនដឹងនិយាយថាមិនអស់វិចារខ្លែងបាទមួយទៀតទេដោយសារតែពួកយើងអត់ថាអធិប្បាយទៅលឺដល់អ្នកប្រពួតផងដែរបាទបាទយើងឃើញតាស្នូសម្លេងគឺយើងដឹងហើយបាទអូទាំងកាស្នៅយកហោះសតែម្ដងឥឡូវយ៉ាងមិនដែរបាទអូចេញតែឆាបគ្នាយកតែម្ដងសម្រាប់ចាក់គុកចូលតែឯងបាទឥឡូវនេះចេញឆាបយ៉ាងមិនដែរអូមួយនាទីចុងក្រោយសម្រាប់ Secret បាទដើម្បីគុកចូលតំបន់ខាងក្នុងអូបាទ C4 ដាក់បានសម្រាប់ហើយ C4 នេះអូទីកាបដៃទីសងមកដល់ហើយឥឡូវនេះសម្រាប់ចាំងឯងនៅសង3បាទក៏សងមកមួយមួយដូចគ្នាបាទអូបាទខាងគ្នាទៅវិញទៅមកតែម្ដងសម្រាប់ចាំងនៅខែអាចគេនៅសង4អូហេឡែនបាទយ៉ាងមិនដែរបដៃសង្ឃឹមទៅចុះក្រោយញ៉ាលើគាត់បាទយ៉ាងមិនដែរបាទមួយទៅនឹង2អូមកពីក្រោយបាត់ទៅហើយបាទ Never Care ដោះគ្រាប់បៃកំណត់មកមួយគ្រាប់នេះតោះតែបានបាទ
đôi đây nhóm ban này dễ cứ nước man mà đau tê chụp buồn này test nạp to cả đôi chân này test nạp tam cam sai to cứ tịnh nịch mẹ bố đánh mẹ snap lúc cứ bị xe đừng play play mềm tê bà đôi dân mới sẽ lên mới quan cứ mấy môi ủ làm một cái ô bà cứ đi xi ra đây bà bà lần này rung chăm tay sẵn mà chất rồi bà nè bà khe mùi tìa đây bà lần này cứ thang nè bà khe nó một tờ lờ secret bay tôn nồng mũi bà bay tôn nồng mũi hơi dạng mấy đai bà secret ồ chô mà với nhây bà lần xung mà phụ qua rết đi tầm đông cũng mới khá phê dù bà đòi phên quật tuần tâm rung chăm dù ấy bà đòi mấy mấy ni cứ dương tinh nơi dương khơi cho bà hơi bà việc này mình ai lên sau tiệm ban tê bà đòi bông ở lớn đi nè bà khe bà cứ quan nó mục bày tôi nằm mùi bà xong rồi phụ qua đây đi làm đó đó cảm ơn cô bao nhiêu cho anh hai nên là các chị fan của bọn Never Care cho khang là chị fan của bọn Secret nên cứ chị cứu song sắc bà trong lần thả ta ở bộ quân sát người bạn cài bà đi còn nơi được làm đi đi chân sản này phê bật tên chân này anh ấy bộ quân ready hỏi bà lúc này ai thua ca chắc đi anh bà pram pon bác chạp bị pram pon lang tử bà ọt miên ca chạ tê nha chạ nông chật bàn ô hê lên mươi bông chùn bà inspect tê lên con phung bà tờ hơi bà nhưng mạch đai cái lấy đi xong mà chắc never care sao tại buôn nẹ ta bà nó bà nhưng mạch đai bà đòi phung rồi bó never care cứ nó một bầy ấy xong rạp secret bà cứ muối bà chẳng nơi gần nông mẹp cứ bà ក្រុមសេក្រេតដែលគាត់មានតែមួយបន្ទុកក្នុងដៃគណៈពេលដែលនៅខាងមានបីបន្ទុកនាំមកគាត់បាទបាទយ៉ាងម៉េចដែរបាទចឹងនៅខាងនៅខាងវាសម្រាប់គណៈពេលដែលគ្នារបស់គាត់សោះតែមួយអ្នកដែរបាទឥឡូវនេះបាទគួនតូនអំប្រាំខាងដែរយ៉ាងម៉េចដែរបាទគឺមែនឡើងស្ងាត់ជ្រាបតែម្ដង បាទក្រុមដំណាងក្លែនចេញមកប្រកួតកូនក្លែនក៏ព្យាយាមបាទមកជួយលើកទឹកចិត្តដល់កន្លែងផងដែរអញ្ចឹងក្រុមទាំងពីរគឺត្រូវតែព្យាយាមលេងដើម្បីកុំឲ្យពួកគាត់អស់សង្ឃឹមហ៊ាននៅមួយគ្នាដល់ដាច់ទៅលើខេសិតអេជាមួយនឹងអ៊ូឆាងហេតស៊តយកតែម្ដងខេប្រែស្ថានភាពមកសោះ4-0 និង4វិញបាទឥឡូវនេះ4-0និង4វិញហើយបាទដល់បាញ់មិញនេះគឺ4-5ឥឡូវ4-0និង4បាទស្ថានភាពយ៉ាងណាដែរឥឡូវនេះ ขณะเปได้เฮเลนก็บ้านมวยเคียลเพียโนดก็บ้านมวยเคียลด้วยគ្នាบ่ามีสมเล็งบ้านชาติเฮาบ่แต่มันดังทางในรายการเด้บ่าจะมือจะประสาได้พวกគាត់บ่ใจในក្នុងเวะบ่าคนจ้องจ้องร้านนี่ยังไม่ได้บ่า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 
តែនបាទសម្រាប់ការប្រកួតមួយនេះបាទឥឡូវយើងកលែកទៅមើលម៉ោងបាទគឺនៅសល់តែ40វិនាទីតែប៉ុណ្ណោះបាទពេលវេលានេះគឺដាក់បន្ទុកទៅលើក្រុមនៃវិខែមែនតើបាទយ៉ាងមិនដែរបាទបាទនេះគេបាញ់ឆាបអូមួយគេបាទទៅលើ Pizza the Headshot បាទយ៉ាងណាវិញសល់30សេខេនសម្រាប់ពេលចាក់កម្មរបស់ប្រៃកម្មតរបស់ Never Care ពេលនេះ3 kill បាទទៅហើយ Never Care បាទទៅទីកើតហើយបាទគេបានផ្ដាច់ទៀតបាទយ៉ាងមិនដែរបាទ3ទល់នឹង2ឆ្នាំបាទ3ទល់នឹង2 Fan NC ក៏តែ NC NC Fan SC ក៏តែ SC SC បាទបាទដល់បែបនេះគឺគាត់ពុំនៅតំបន់ B បាទគឺមកគាត់ចូលគាត់គាត់ចូលដល់មកគាត់គេត្រូវបានសមាជិករបស់សេក្រេតបាទស្វាគមន៍យកតែម្ដង
Helen មកខាងបាទ V សម្រាប់វិញម្ដងអើបដូរខាង Secret មកខាង V សម្រាប់វិញម្ដងបាទអីរបស់តើមើលឈ្មោះ Helen ហៅថា Team Helen ម្ដងបាទបាទដល់អីមិននេះគឺនៅសល់តែ TikTok អ្នកឯងបាទគឺគេគៀប C យកតែម្ដងបាទនិយាយទៅមិញដោយសារតែមានការហៅ Map បាទអស់ម្ដងជាការការការគៀបចឹងទៅពេលដែលណាគេបាញ់ដាច់គ្នាយើងគឺគេហៅ Map ទៅបាញ់ដាច់តតគ្នារហូតតែម្ដងបាទក្រាបេឥឡូវនេះគឺ Helen បាទគឺបាន ACE Gold ដោយការឃីរបស់គាត់គឺ3និងដាយ1បាទស្ថានភាពគឺនៅស្ងប់ស្ងាត់មែនតែនបាទនៅក្នុងឆាកនេះក៏ស្ងាត់ដែរបាទបាទឥឡូវនេះ3ទល់នឹង2កំពុងយ៉ាងមិនដែរបាទដូចតែបាននិយាយស្ថានភាពស្ងប់ស្ងាត់សម្រាប់ដៃ Gun បន្តដៃ Snap វិញគឺថារវល់តែម្ដងជាមួយនឹងការឆែក Map ឬការដាក់ការហៅ Map ក៏ដូចជាការបាទជួយឆែក Map គ្នាបាទឥឡូវនេះ1នាទីនិង32នាទីបាទយ៉ាងមិនដែរគណៈពេលដែលមានការគប់ខ្មៅគប់សគ្នាទៅវិញទៅមកតែមិនទាន់បានដាច់សមាជិករបស់ក្រុមមួយណាទេអូមួយ snap flow ពី Tinker ផ្ដាច់ KZN បាត់ទៅហើយវ៉ូបាទឥឡូវនេះយ៉ាងមិនដែរដល់ឈើទីតាំងរបស់ Tinker មកមកបូកទៅមកមកមកផងដែរប៉ុន្តែសមាជិកគេទៅតាម4ទៅ5បាញ់តូនមកគ្នាតែម្ដងបាទអូគុំសោក៏ល្អនេះគ្នាបាទតែបាញ់មកនៅតែមិនទាន់ដាច់បាទនៅតែស្អាតបាទតើមកពីសេតូនកាត់បានពីសេតូនបាទសេតូន2គីហើយលេខ2គីនេះគ្នាអូបាទមូតាន់សោតែម្នាក់ឯងតែប៉ុណ្ណោះបាទឥឡូវនេះមូតាន់ម្នាក់ឯងយ៉ាងមិនដែរបាទដល់ត្រូវតបតជាមួយនឹងសមាជិកនៃវក្រ3នេះឥឡូវនេះចេញមកបាញ់ហែសោនេះសម្រាប់មូតាន់បាទបាក់តែ2គីមួយតោដល់3មូតាន់អាចធ្វើបានដែរទេបាទឥឡូវនេះសមាជិកបាទខាងណែវខែគាត់បាទសោពីរនាក់បាទសាច់ក្រសោម្នាក់គឺមូតាន់ដែលជាកាប៊ីតែនក្រុមបាទយ៉ាងម៉េចដែរបាទមួយតោដល់2មូតាន់អាចធ្វើបានដែរទេគណៈពេលដែល28សេខេនតែប៉ុណ្ណោះបាទ25វិនាទីចុងក្រោយបាទមើលថាគាត់នឹងធ្វើអ្វីដែរបាទលឺសម្ដីបាញ់ឆាបនេះជួយអូចឹងក៏បាញ់2តោដល់1បន្តមូតាន់អូក្លាប៉ុនតើពីនៅនៅតែបាញ់តោតែឈ្នះបាទបាទឥឡូវនេះគឺពង4តោដល់2ហើយបាទបាទចឹង Fan Secret សូមសម្ដែងហូលលើទឹកចិត្តឯ Secret មួយទៀតមកបាទសម្រាប់ខឹមណែវខែបាទក៏សូមឲ្យ Fan ហូលមួយផងដែរបាទអញ្ចឹងណែវខែបាទគឺធំបាទគាត់នឹងខ្វះតែមួយជំនាញទៀតតែបើបានសម្ដែងក្តីសប្បុរសរបស់គាត់ហើយគឺថាអីឡើងតលេងវគ្គផ្ដាច់ព្រាត់ចំណែកឯក្រក្រុម Secret ខ្វះ3ជំនាញទៀតបាទបាទឥឡូវយ៉ាងម៉េចដែរ4ទល់នឹង2ពងបាទគណៈពេលដែល Helen បាទគឺគាត់ទទួលបានប្រាក់ធៀបតាមពីគោលដែរម្ដងលើអូបាទ Snap Flu ពី Tinker ចំ headshot យកតែម្ដងបាទតែ Snap Flu នេះមួយមិនដាច់ទេប៉ុន្តែបើចំ headshot គឺមួយដាច់បាទបាទគឺតិចណាស់យើងមើលនៅក្នុងដែរបាទគឺចូលខ្លាយតែបាទបាទរបស់របស់គឺសឹកតែដាច់ខ្លាំងម្ដងក៏ដូចខ្ញុំបានផងដែរគឺតិចតិចតែតិចតិចលេងតិចតិចសហការគ្នាគឺថ្មីស្រឡាំងតែម្ដងដែល map នេះ data នេះជា map ចាស់ប៉ុន្តែតិចតិចលេងគឺថ្មីស្រឡាំងតែម្ដងបាទដោយតិចតិចយើងមើលឃើញនៅក្នុង map ហើយបាទគឺតិចតិច snap បាទប្លែកមែនទែនបាទ Helen កាន់ ACE មាសជាម្ដងអសនជាមួយនឹង5 kill បាទឥឡូវនេះសមាជិកនៅសល់4ទល់នឹង5យ៉ាងមិនដែរបាទអ្នកទាំងអស់គ្នា Secret ឬក៏ Never Kill Never Kill ឬក៏ Secret តែដៃគាត់មួយវ៉ូផ្ដល់កម្លាំងចិត្តបាទបាទឲ្យសង្ឃឹមទឹកមួយនេះផ្ញើទៅបាទឥឡូវនេះសូមអបអរដល់ក្រុម IQ អូបាទនៅលើវិញ្ញាសា Dota 2របស់យើងស្វែងរកអ្នកដែលមានជំនាញហើយគឺក្រុម IQ បាទបាទឥឡូវនេះបាទបងទៅមកបងមកទេទៅឯងបាទបាញ់តែជាតាមមួយបូសក៏សូមបាន X4 ទៅមួយនេះគ្នាបាទសមាជិករបស់ Secret តែ3នាក់ចុះឡើងតែប៉ុណ្ណោះអូឃើញមួយទៀតហើយសូមទៅមក2ទៅនឹង2កន្លែងនេះប
ស្រីនេះចាបាទកាពីតែនបាទសូមចាប់ដៃគូប្រកួតប្រជែងយើងមួយបាទជាមិត្តភាពបាទព្រោះនេះគឺជាការប្រកួតបាទកីឡាមួយប្រភេទជាបាទមានលក្ខណៈហើយយើងក៏នៅតែមានការរាប់អានក៏ដូចជាមានជាមិត្តភាពគ្នារវាងទាំងមកព្រោះការប្រកួតមានចាញ់មានឈ្នះអបអរសាទរនៅវគ្គនឹងឈានទៅរកបាទជើងឯកជាលេខ 2ជើងឯកក៏ដូចជាជើងឯកដល់នៅក្នុងការប្រកួតវគ្គប្រៃប្រោតផងដែរ ហើយចំពោះក្រុមសេក្រេតក៏នៅតែមានឱកាសដើម្បីធ្វើការប្រកួតនៅក្នុងបាទវគ្គបាទស្វែងរកជើងឯកលេខ3នៅក្នុងកម្មវិធីរបស់យើងបានផងដែរបាទតាមពិតសេក្រេតមិនក៏ធ្វើបានល្អដែរគាត់ថា ហើយសម្រាប់តលើវិញ្ញាសាដូតាទូរបស់យើងវិញគឺយើងបានស្វែងរកនៅអ្នកដែលទទួលបានជ័យជំនះនៅក្នុងវគ្គប្រដាល់នេះហើយបានតលើក្រុមអាយឃ្យូផងដែរអបអរសាទរចំពោះក្រុមអាយឃ្យូមួយបាទអរគុណច្រើនអរលោកលោកស្រីនិងកញ្ញាភ្ញៀវទស្សនិកជនទាំងអស់គ្នាក៏ដូចជាមិត្តមិត្តយុវវ័យដែលកំពុងតែមានវត្តមាននៅទីនេះផ្ទាល់លោកអ្នកនឹងបានទស្សនានៅការប្រកួតនៅវគ្គពាក់កណ្ដាលប្រៃប្រួតបួនក្រុមចុងក្រោយមួយគូទៀតនៅលើវេទិការប
ងក្រុម King Attack បាទចាសសូមជើញក្រុមទាំងពីរឡើងមកកាន់លើវេទិការបស់យើងចាសសមាជិកទាំងពីរក្រុមក៏បានបង្ហាញខ្លួនលើវេទិកាហើយចាសបន្តទៀតក៏នឹងធ្វើការចាប់ដៃគ្នាដើម្បីបង្ហាញសមត្ថភាពហើយនឹងត្រៀមប្រកួតក្នុងពេលបន្តិចទៀតនេះដើម្បីមានឱកាសដណ្ដើមយកចាជើងឯងនិងជើងឯងរងក្នុងពេលបន្តិចទៀតនេះចាបាទចង់ដឹងថាតើក្រុមណាមួយនឹងមានបាទសមត្ថភាពអាចបន្តនៅក្នុងកម្មវិធីរបស់យើងនៅវគ្គបែបប្រជាបន្តទៀតក៏ដូចជាបាទធ្វើការស្វែងរកនៅជ័យលីភីលី3អនុញ្ញាតឲ្យសមាជិកក្រុមទាំងពីរក្រុមធ្វើការចាប់ដៃគ្នាឡើងទៅលើបាទទីតាំងនៃការប្រកួតរបស់យើងដូចតទៅបាទសូមចាប់ដៃគ្នាបាទតាតាយើងហូតនឹងអាចធ្វើការសាកសើបណាថាតើអ្នកនៅទីនេះអ្នកណាខ្លះដែលជា fan របស់ Infinity អ្នកណាខ្លះគឺជា fan របស់ King Attack បាទចាហើយតាបើចង់ដឹងថាតើចំនួននៃអ្នកគ្រប់គ្រងមានប្រមាណភាគរយនៅទីនេះផ្ទាល់បាទអរគុណច្រើនឥឡូវនេះអ្នកណាខ្លះជាអ្នកគ្រប់គ្រងរបស់ Infinity បាទអូបាទ Infinity មកកចប់ហ្នឹងអូចូល King Attack បាទ King Attack King Attack អូបាទអូមាន poster ទៀតបាទ poster នេះលក្ខណៈ creative ទៀតគូដែរអ្នកណាជាអ្នកគូដែរអូប្រូប្រូ secret អូអូខេអូស្មាតានេះអរគុណច្រើនបន្តិចនេះលោកអ្នកនឹងបានទស្សនានៃការផ្សាយផ្ទាល់តាមរយៈនៅ page របស់ EMC ក៏ដូចជា AK2 official page របស់យើងនៃការប្រកួតគ្នាវគ្គពាក់កណ្ដាលប្រៃព្រាត់នៅលើវិញ្ញាសា AK2 របស់យើងលោកអ្នកនឹងបានទស្សនាក៏ដូចជាបានជ្រាបនៅសមាជិកក្រុមដែលនឹងធ្វើការបាទប្រកួតទទួលបានជ័យជំនះហើយបន្តនៅក្នុងកម្មវិធីរបស់យើងបន្តទៅមុខទៀតនៅក្នុងវគ្គប្រៃព្រាត់ដែលយើងមានការផ្សាយផ្ទាល់តាមរយៈស្ថានីយ៍ទូរទស្សន៍ My TV ផងដែរអរគុណជាក្នុងឱកាសនេះខ្ញុំសូមក្រានរលឹកទៅដល់មិត្តយុវវ័យទាំងអស់ដែលមកទស្សនាផ្ទាល់ទីនេះហើយចង់ប្រាប់ថាពីកម្មវិធីរបស់យើងមិនអនុញ្ញាតឲ្យនាំយកនំចំណីឬក៏ភេសជ្ជៈចូលមកក្នុងទេណាបើមិនជីជ្រុលយកមកឲ្យថាញ៉ាំឲ្យប៉ុន្តែសូមរក្សាអនាម័យដោយយកសម្បកសម្រាប់ទាំងអស់ដាក់ចូលក្នុងធុងសម្រាប់ប៉ុន្តែបើមិនជីធុងសម្រាប់អត់នៅជិតខ្លួនយើងទេសូមដាក់ចូលក្នុងកតាបឬកាបូបរបស់យើងផ្ទាល់តែម្ដងហើយយើងចេញទៅក្រានដាក់នៅក្នុងធុងសម្រាប់មានសម្ដាប់ធ្នាប់និងរៀបរយព្រោះថាសម្រួលដល់សម្ភារភាពនៅក្នុងហលរបស់យើងព្រោះថាបន្តទៀតយើងនឹងមានការប្រវត្តិមានពីគណៈអធិបតីមកពីខាងសហព័ន្ធកីឡាជាតិកម្ពុជាហើយយើងមានការផ្សាយបន្តផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍អញ្ចឹងយើងរួមគ្នាទាំងអស់គ្នាដើម្បីឲ្យព្រឹត្តិការណ៍របស់យើងមើលទៅកាន់តែធំនិងប្រកបដោយភាពថ្លៃថ្នូរអរគុណច្រើនហើយបហាជាបងប្អូនរបស់យើងដែលមានវត្តមានទីគាត់ឆ្ងល់ថាចុះបងប្អូនប្រកាសរឿងសម្រាប់នឹងក៏ប្រកាសឲ្យប្រកាសមែនចាបាទគាត់ឆ្ងល់ខ្វល់ម៉េចរឿងម៉េចចង់ប្រាប់ថាពួកបងរើសឡើងជួយចកេះបាទយំមិញចារើសដល់យប់
បងឃើញឡើងជឿចង្កេះអញ្ចឹងសូមឲ្យអ្នកទាំងអស់គ្នាជួយបាទម្នាក់មួយម្នាក់មួយយើងកាន់ទៅយើងកាន់ទៅអត់ហត់ឯណាប៉ុន្តែពួកបងគឺដើររើសពេញមហោលតែម្ដងបាទដូច្នេះហើយទើបបងចេះតែប្រកាសហើយប្រកាសទៀតប្រកាសហើយប្រកាសទៀតឲ្យណាមួយចង់ឲ្យអ្នកទាំងអស់គ្នាទម្លាប់បាទទម្លាប់ស្អាតខ្លួនឯងចាប់ពីឥឡូវនេះទៅផងដែរអរគុណច្រើនឥឡូវនេះសូមជម្រាបជូនអំពីម្ចាស់ឧបត្ថម្ភនៅក្នុងកម្មវិធីរបស់យើងកម្មវិធីនេះនាំមកជូនលោកអ្នកដោយ Asus Cambodia Asus Cambodia មានផ្គត់ផ្គង់នៅ laptop gaming ល្បីៗរបស់ ROG ROG គឺជាម៉ាកសញ្ញា gaming លេខ1នៅលើពិភពលោកសូមអរគុណដល់ MyTV MyTV គឺជាការកំសាន្តដ៏សាស្រ័យសម្រាប់សិភាពស៊ីវិល័យរបស់លោកអ្នក MyTV ជាទទួលឈានមុខគេសម្រាប់ស្តុបយុវវ័យសបាយសបាយគឺជាក្រុមហ៊ុន Digital ទំនើបជាបណ្ដាញសារព័ត៌មានអនឡាញសម្បូរបែបជាងមកគេនៅក្នុងប្រទេសកម្ពុជាហើយថ្មីៗនេះសបាយបាននាំមកជូននៅកម្មវិធី Soyo ដែលជាកម្មវិធីកំសាន្តអាចឲ្យលោកអ្នកមើលវីដេអូជាច្រើនប្រភេទផងដែរ Download Soyo ឥឡូវនេះដើម្បីមើលរឿងហ្វ្រីរហូតដល់ថ្ងៃទី30ខែធ្នូឆ្នាំ2017សូមថ្លែងអរគុណជាបន្តដល់ Mountendu Mountendu ចំណែកគ្រប់ឧបសគ្គ Mountendu ក៏មាន4នៅក្នុងការតាមពិព័រណ៍ Digital របស់យើងខាងក្រោមហើយ Mountendu ក៏មានប្រម៉ូសិនពិសេសគឺទិញមួយថែមមួយដូច្នេះសម្រាប់មិត្តយុវវ័យទាំងអស់ដែលអញ្ជើញមកទស្សនាបើសិនជាមានភាពស្រេកទឹកជាពិសេសចង់បានប្រម៉ូសិនអស់កម្លាំងឬក៏ចង់បានថាមពលត្រឡប់វិញសម្រាប់ការទស្សនាការប្រកួតរបស់យើងកុំភ្លេចទៅខាងក្រោមជឿនៅភិជ្ជៈ Mountendu គឺទិញមួយថែមមួយកុំឲ្យឱកាសដ៏ល្អនេះកន្លងផុតទៅចា៎អរគុណច្រើនកម្មវិធីការប្រកួតជ្រើសជើងឯកកីឡាអេឡិចត្រូនិកថ្នាក់ជាតិឆ្នាំ2017ដើម្បីស្វែងរកបាទកីឡាករថ្នាក់ជាតិរបស់យើងប្រកួតនៅលើឆាកអន្តរជាតិជាបន្តនេះគឺមានការរៀបចំឡើងដោយសហព័ន្ធកីឡាអេឡិចត្រូនិកកម្ពុជាដោយមានការគ្រប់គ្រងយ៉ាងពេញទំហឹងដោយរដ្ឋលេខាបាទសំតោគឺគណៈកម្មាធិការជាតិអូឡ িম্প ិកកម្ពុជាផងដែរចាំបន្តិចទៀតយើងនឹងចាប់ផ្ដើមការប្រកួតដើម្បីស្វែងរកថាតើអ្នកណានឹងមានឱកាសដើម្បីដណ្ដើមយកចាំជើងតំណែងជើងឯងនិងជើងឯងរងនិងចំណាត់ថ្នាក់លេខ3សម្រាប់សេវាកំសាន្តឯកទូប៉ុន្តែកុំភ្លេចទាំងអស់គ្នាដែលមកទីនេះផ្ទាល់កុំភ្លេចចូលរួមផ្ញើសារព្រោះថាយើងមានការផ្តល់រង្វាន់ជាច្រើនមែនទែនដូចនៅខាងមុខនេះគឺជារង្វាន់ធំធំដែលពីកម្មវិធីនឹងផ្តល់ជូនទៅដល់លោកអ្នកដែលលោកអ្នកគ្រាន់តែសូត្រកាន់ Rise Music សរសេរពាក្យថា Net 2017ផ្ញើទៅកាលេ72022ផ្ញើកាន់តែច្រើនឱកាសឆានរង្វាន់ក៏កាន់តែច្រើនជាក់ស្ដែងរយៈពេលការពីម្សិលមិញគឺយើងមានអ្នកដែលបានទទួលរង្វាន់ច្រើនមែនទែនជាពិសេសអ្នកដែលមកទស្សនាផ្ទាល់អញ្ចឹងចង់ជំរាបជូនដល់អ្នកដែលទស្សនាតាមខេត្តថាឬក៏តាមរយៈការ Live Stream ទីច្រឡំផ្ញើសារដែរបញ្ញាសាដែរចាប់យករង្វាន់ផ្ទះឆាផ្ទះគាត់បាទចាប់ហើយយើងនឹងប្រកួតរង្វាន់ជូនលោកត្រាតែបុគ្គលឬក៏បងប្អូនណាដែលគាត់មានវត្តមានផ្ទាល់នៅកម្មវិធីទេបើមិនចឹងយើងហៅលេខទៅចូលតែលក្ខណ្ឌមួយទៀតតើមានជីវិតអើបាទហើយចុះណាគេអត់ជីវិតគេផ្ញើសារកាត់អេក៏បញ្ជាក់គាត់ចាហ្នឹងគេលោកថាអ្នកខ្លះគាត់ច្រឡំថាអញ្ចឹងណាបើអាចទេមានតែអ្នកមានបញ្ហាគូកបាទេគាត់ចាំមានខ្ញុំហ្នឹងឯងព្រោះអីចាំចាក់គំរូជារូបញ្ញាសាទាំងអស់គ្នាព្រោះថាបន្តិចទៀតយើងនឹងផ្ដល់រង្វាន់ឲ្យហើយរង្វាន់ធំគឺ laptop ជាមួយរង្វាន់ផងដែរតោះឥឡូវនេះកុំឲ្យស្ងាត់ក្នុងកម្មវិធីរបស់យើងបងសុំ4អ្នកដើម្បីធ្វើការលេងហ្គេមនៅលើឆាកមានអត់ចាំលេងហ្គេមសប្បាយសប្បាយអត់លើកដៃទៀតហ่ะមកឡើងអូចាចាសូមមកបែបនេះបែបតាមកនេះលើកដៃមុនគេបងតើអូនណាបាទចុះសាការីសុំជួយសម្រួលសម្រួលឲ្យសុំឡើងតាមម៉ូដែលម៉ូដែលធ្វើការយើងធ្វើការមកចាប់ចំនួន4ឯងខាងនេះមួយហើយបាទយើងនារីអត់បាទខាងនោះមួយសំនារី2នាក់បរោះ2នាក់មកឥឡូវយើងបានបរោះ2នាក់នឹងសំនារី2នាក់សូមឡើងតាមខាងឆ្វេងនៃវេទិការបស់យើងណាបាទមកចាវគ្គនេះសុបាយសុបាយទៀតហើយសម្រាប់មិត្តយុវ័យដែលចុះទស្សនាវគ្គនេះសូមជាសុបាយភ្នែកឈប់ឈប់បងសុំនារីសិនមាននារីអត់បាទមាននារីអត់ឥឡូវបងសុំបរោះ2នាក់នារី2នាក់ក៏បានដែរបាទមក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 ស្អាតស្អាតឡើងមកកាន់កាតាបឲ្យមិត្តភ័ក្ដិយើងទីអូនកាន់កាតាឲ្យមិត្តភ័ក្ដិគាត់ឡើងយករង្វាន់មកកុំឲ្យចាញ់ប្រផងបាទហេចាំដៃជូនមកគាត់មួយអូនអូនតែខាងនោះចាប់ពត់ជាខ្លះហ่าមែនទេសម្រាប់គ្រប់ឲ្យអូនគ្រប់ចាមិត្តនារីរបស់យើងដែលគាត់មានអាចឡើងមកកាន់លើវិទ្យាចូលរួមកាន់លេខកំសាន្តរបស់យើងចាមិនចង់ចាំមិនចាញ់ប្រុសប្រុសប្រហែលទេបាទអរគុណច្រើនមកឥឡូវបងបាច់ស្គាល់ឈ្មោះគ្នាណាអរសុំបងសុំឈ្មោះមិនបានមកឈ្មោះគេបាទសុំមិញស្គាល់ហើយតោះយើងទៀតឈ្មោះយ៉ាយ៉ាណោះអ៊ីមផលអូអូអូសាសាលអូខេអូនមិញស្មាននីសាហើយកុំឲ្យខាតពេលវេលាយូរសុំបង្ហាញនៅវិញ្ញាសារបស់យើងដូចតទៅបាទតោះសុំក្រៃមើលនៅអេក្រង់ខាងក្រោយមានតែភ្លេងទេណាអូមានកាយវិការដែរបាទអត់មានសម្លេងទេបាទ
យាជាងតោះអូយជាងទៀតម៉ែត្រូវឲ្យកូននាងប្តីហើយសុំទុំអោណាម៉ែអើយកូនមិនតន់ចង់បាប្តីឡើយម៉ែចង់ឲ្យកូនអើយកូនមិនទៅរៀនតោះកូនចិត្តប្រឡងឌីប្លូមហើយម៉ែអើយឲ្យកូនបាទសូមជម្រាបសួរមកកាន់បាទការផ្សាយបន្តបន្តរបស់យើងជាថ្មីម្ដងទៀតដែលយើងបំពេញអារម្មណ៍អ្នកទាំងអស់គ្នាពីការមើលកម្មវិធីនៅលើឆាកឥឡូវនេះមកជួបជាមួយនឹងខ្ញុំបាទនឹងកបីវិញម្ដងដែរឥឡូវនេះគឺបាទជួបខ្ញុំពេលហ្នឹងអ្នកទាំងអស់គ្នាប្រកាសទៅដឹងហើយថាមកធ្វើអីគឺមកជាមួយនឹងជូនរង្វាន់អ្នកទាំងអស់គ្នាដែលរង្វាន់ហ្នឹងគឺ5រង្វាន់ទៀតហើយហើយខ្ញុំមិនជូនជាលក្ខណៈសិលិចឲ្យបងទេគឺសម្រាប់អ្នកទាំងអស់គ្នាដែលមានបាទបានឆ្លើយសំណួររបស់ពួកយើងត្រឹមត្រូវបាទអញ្ចឹងសំណួរគឺតកតងទៅនឹងបាទការប្រកួតបាយមិញហ្នឹងគឺរវាងក្រុម Never Care ជាមួយនឹងក្រុម Secret បាទដោយសំណួរចង់សួរថាបាទដល់ទឹកបាយមិញនេះគឺ Never Care គឺគាត់ឈ្នះទៅលើ Secret ប្រមាណទៅនឹងប្រមាណបាទបាទអញ្ចឹងចម្លើយដែលឈ្នះគឺ5រង្វាន់បាទរង្វាន់បាទគឺក្រុមការងារគាត់បង្ហាញឲ្យមើលទៅប៉ុន្តែបាទជ្រុងចូលអញ្ចឹងយើងនឹងយកចម្លើយអ្នកដែលឈ្នះបាទ5រង្វាន់មុនដំបូងគេបាទអញ្ចឹងបាទយើងចូលទៅមើលអ្នកដែលខមមិនវិញបាទបាទ5 2ត្រូវ1ត្រូវ2ត្រូវ3ត្រូវ4ត្រូវ5បាទគឺខ្ញុំយកតាមលើទូខ្ញុំណាអ្នកខ្លះគាត់ខមមិនគាត់ឃើញនៅលើទូគាត់មុនតែពួកខ្ញុំយកណាគេដែលខ្ញុំឃើញមុនបាទគឺនេះទី1គឺរតនាសុនអើម៉ែនេះទី1គឺប្រុសស្អាតបាទអីយ៉ានេះប្រុសស្អាតបាទបាទទី1គឺប្រុសស្អាតបាទទី2គឺរតនាសុនទី3គឺសវណ្ណារាណៃសវណ្ណារាណៃងាប់កុំកាន់វាទៅវាលែងលោតបាទសវណ្ណរាណាយតមកហៀមអាម៉ាប់ទៀតហៀមអាម៉ាប់នឹងទៀតណាបាទគាត់លឿនហ្មងបាទអ្នកមើលឡាយ1411នេះបាទទី5គឺអីគេយ៉ាអីមុនដែរបាទសៀកលែងលីបាទសៀកលែងលីគឺយ៉ាតាអូយ៉ាតាច្រឡំមុនដែរ3នាក់បងប្អូនគេយ៉ាតាមុនដែរហើយបែងកើបាទអញ្ចឹងយ៉ាងណាវិញសំណួរទី1ត្រូវបានបញ្ចប់ឲ្យដោយខាអាវនោះគឺបានមិញប្រហែលជាក្រុមការងារអត់បានបង្ហាញឥឡូវបើគាត់អត់បានបង្ហាញសូមជួយបង្ហាញម្ដងទៀតខាអាវនោះគឺបាន Justice Angel ហើយ30ថ្ងៃអញ្ចឹងអ្នកដែលឈ្នះសូមជួយផ្ញើ password ខាងលើផ្ញើ account ណាផ្ញើ account name របស់ account name AK យើងហ្នឹងមកកាន់inbox page AK Sabai Official ដោយបច្ចៈ hero ផងថា hero ស្រី hero ប្រុសបាទសុំប៉ុណ្្នឹងឯងបាទបាទដល់8មិញនេះគឺ5នាក់គឺមានប្រុសស្អាតបាទរតនាសុនសវណ្ណារាណៃហៀមអាម៉ាប់ជាមួយនឹងសៀកលេងលីបាទរតនាសុនហ្នឹងមីបឿនមែនមីបឿនមកទៅប៉ាទីសេរីគ្នាគេបាទអញ្ចឹងល្អមែនតើសម្រាប់ការឆ្លើយសំណួរអំបញ្ញមិញបាទ5ទៅនឹង2ហ្នឹងគឺជាចម្លើយបាទអញ្ចឹងឥឡូវនេះបាទយើងបាទអ្នកទាំងអស់គ្នាប្រកាសជាបានទស្សនាបានយ៉ាងសប្បាយរីករាយមែនតើដែលចំនួនមើលនៅលើ Live គឺដល់ទៅ400ហើយដែលយើងឃើញឯក្រុមដែលឡើងទៅលេខវាបដាច់ព្រាត់គឺ Never Care កក់សម្បត្តិយន្តហោះទៅប្រទេសថៃមួយហើយមកតិចថៃក៏ដូចជាចាំលេខយកលេខ1លេខ2នៅក្នុងដែលយើងដឹងថាប៉ះជាមួយនឹងក្រុមអីទេកបីបាទយើងនឹងមើលទាំងអស់គ្នាថានឹងប៉ះជាមួយនឹងបាទក្រុមមួយណាបាទបាទយើងអញ្ចឹងយើងចាំអត់ទាំងអស់គ្នាថា KT ជាមួយនឹងក្រុម Infinity បាទគឺពីក្រុមនេះយើងចាំមើលទាំងអស់គ្នាថាក្រុមមួយណាដែលមានបាទដែលមានសំណាងបានកៅអីទៅលេងវគ្គ final នៅឯប្រជាជាតិអាចថៃបាទអញ្ចឹងអ្នកទាំងអស់គ្នាក៏ទៅមើលថាក្រុមខាងក្រោយអាចនឹងរើស pick ជាមួយនឹង map អីផងដែរបាទយើងគ្រាន់តែគិតទាំងអស់គ្នាប៉ុន្តែបាទយើងឃើញidol របស់អ្នកទាំងអស់គ្នាគឺ Never Care បានឡើងទៅដល់វគ្គផ្ដាច់ព្រាត់មួយហើយអញ្ចឹងក៏ចូលរួមអបអរសាទរដល់គាត់ក៏ដូចជាចូលរួមសោកស្ដាយទៅដល់ក្រុម Secret ដែលធ្លាក់លេងជាមួយនឹងលេខ3វិញបាត់ទៅហើយបាទបាទអញ្ចឹងរង្វាន់គឺយើងចាប់ហើយបាទបាទបាទអញ្ចឹងទីទៀតក្រុមការងារយើងមើលទៅរៀងសមម៉ោងច្រើនដែរបាទដោយសារបងធីកូលឆាគាត់នៅតែលេងហ្គេមនៅលើឆាករបស់គាត់ទេអញ្ចឹងយើងនឹងសុំចាប់រង្វាន់មួយទៀតបាទសុំចាប់រង្វាន់មួយទៀតតែម្ដងទៅបាទបាទឥឡូវសុំចាប់មួយរង្វាន់ទៀតតែម្ដងចង់ចាប់អីគេកប៊ីអានេះនៅដែរ
Mơ mà. Bà cứ nên làm đó mà. Chà bà năng à? Bà chẳng dân nghiệm mà mơ rồng quang rồi bó dân muối tiết mà cứ ở Thunder God. Bà chẳng trong ca nghe xong chơi bà hai rút rồng quang này quạt mơ tích máu bà cặp lương chó. Bà Pram rồng quang mà nâng ba tên lớn nè để chơi lôi xùm đùa rồi bó khá bi trâu Pram nè đọc bổng. Hơi xùm đùa do tham khẩm bánh để nhóm khơi nè lớn đi. Nè là ngọt kia comment phim khơi comment lần này khi nó từ xa vậy ta nhông này đi ăn khơi như vậy bà chân chân chăm xua trong xua thủng lúa ta mua bạc ta ôi xua hàng bạc tí á xua bạc bà xua máu còn sắp nhông giặt cây lừ bà lấy nhung xung cắt mơ sẵn ha cua xua thủng lúa vậy lần đi ôi nọ khơi cho chơi xua hàng xua thế bà rồi sủng nua chọn xua ha bà ta nay vừa khé cho môi nàng secret ở bãi mấy nay cứ lên nó không mẹ bà vậy bà sủng nua nghe nghe một tay nè thằng ngon cái để chơi lại toàn cứ sẹt rồi imi để chơi lại trăm môn điện sẹt sẹt to bà chậm lái bà giờ mấy đá chậm lái toàn khơi đấy bà thử môi ấy pio lisa bà oh my assistant empty he bà ô khổ ba ta hai bà bà cột ba tờ hai trăm nè ơi chào rôm ông ông sao tôi chụp bộ nè chào ai trời bà nè âm rách comment máu khó kê bà xin mẹ thao chuột nè âm rách cứ chạy máu giảm máu trời ắt scope vậy bà lần này cứ thử bà cứ miên chmua môn kê he smart he tao mang Lisa Stephanie Lisa he mang những song sa bo y he sao y he Stephanie Lisa. Ơi nè xem món khó khơi Lisa vẫn ơi nè xem món. Stephanie Lisa. Phó xa ba tiết ô lươn mó. Vậy tới internet con bà hai vậy ta easy khó mà khai em rồi là bọn chân chơi lôi lươn mó. Bà phó xa ba. Vì ra bắt. Rama Savanaranai, cum terakhir ni deh, Savanaranai. Ba, jangan ban cai pram rongwan dia deh ba. Ba, doi pram rongwan ni kue mien ba, Hismain, Stephanie Lisa, Posat Bat, Wirawat, Savanaranai, ba. Doi pram ni deh, som, pnya password ba, men password kang khom na, yau kang lek, da ke ha ha kau no. Bà xong nhà account cho mập hệ AK Spy Official bà chẳng cứ phèn này bảy mấy nhá cứ thời ban rồi quán bà gặp lương chọ sang sập ngày bà chắc như nào đây nè từng ngõ kia bà chụp bùa ca bồi dốt tăng vì ngày mai mà đó lấy bà miền phía Spy thì đây như nào bà hỏi bà nè đến miền tây làm lấy nó chết vậy ta bà quan nó chết chết chạ như thế ai mau toán mà nơi là tịch nó bà quý bà vậy tới tiết tiết dân trăm mơ mà bà cua tiết bà cứ khê thi cho môi nàng infinity bà đợi cô nê đai dân trăm ô tàng ngọc nê tha ta cổ môi nà miên xùm nàng bà bàm cỡ ấy tờ lê vẹn phai non nơi ai bà tê thay bà dân trăm ô tàng ngọc nê bà đài infinity cứ chưa cầm lo sẵn hà ở khai xìm riêng tèm đông bà đợi cổ mà bánh mấy nê cứ bà nê bà khê à bà cho môi nàng secret bà cứ nê bà khê à xông cọ cỡ ấy tờ lê vẹn phai non bà tờ hỏi bà chắc vậy nào với nhờ bà em cân hai chập thầm bà pin quán sân bà ấy chạm ở tiết tiết trong đường thưa ca ở chập đồng quán sân tiết phong này bà sống một cuốn sống một cuốn con sầm khăn cái bánh mình đâu thêm một sầm mặc đa ra khăn nó cứ mò nhau mà cung đi chưa bà anh nhắm sọt mắc cái khăn một phần trai đấy thêm thưa ca bằng tụ bà ไปกับจนกรมตีมวยบ่ากรมตีปีเฮ้ดูเนี่ยเนี่ยเชฟกบันตะลออมซี่ฮะจังเวงจ้าบ่าต่อต่ออมซี่มันโยต์ได้รางวัลนั่นนู้จำโยต์เลยตบจ้าเอาคอนเสิร์ตเอาคอนเสิร์ตมาการจะร่วมปีเนี่ยต่างบุญรู้บางไฮเนี่ยพี่กันละฮานไฮบางการนับไปอยากการสบายรีสโนกรรมที่ใบเยี่ยงย้ำการฉลองต้องไปยืมรางวัลจูนจ้า
រង្វាន់យើងផ្ដល់ពី amount sin សូមចូលថតតិចមកមកពី amount sin ដូចក៏ដូចជា Domino's Pizza ផងដែរអរគុណច្រើនអញ្ញាសម្រាប់បានអូនទាំង4បាទអរគុណដែលបានបង្កនៅភាពសប្បាយរីករាយក្នុងកម្មវិធីរបស់យើងចាមិនធ្វើទេសំខាន់គឺថាអរគុណហើយសើគាត់សន្យាមួយយើងថាមិនខ្លះមិញកុំភ្លេចណាបាទខ្ញុំចាំដែរចាំមិញលួច note ដែរមិញ note បាទ note ថែមនេះ note អរគុណច្រើនបន្តពីលោកអ្នកបានទស្សនានៅភាពសប្បាយរីករាយពីកម្មវិធីរបស់យើងហើយកម្មវិធីរបស់យើងក៏នៅមានភាពស្វាយរីជាច្រើនទៀតដើម្បីផ្ដល់ជូនជាពិសេសនោះសង្ឃឹងតែតម្រូវតាមមិនបិទយូរឲ្យតែកំពុងតែទស្សនានៅទ្រីបផ្ទាល់ក៏ដូចជាលោកអ្នកដែលកំពុងតែតាមដានទស្សនានៅតាមភ្នាក់ងារតាមរយៈការ live ផ្ទាល់របស់ page AMC ក៏ដូចជា AK2 Ubisoft page ផងដែរពីកម្មវិធីរបស់យើងសូមជម្រាបជូនជាថ្មីថានៅក្នុងកម្មវិធីរបស់យើងនឹងធ្វើការចាប់រង្វាន់ផ្ដល់សំណាងជូនអ្នកដែលបានផ្ញើសារនៅក្នុងកម្មវិធីរបស់យើងការផ្ញើសារគឺសរសេរពាក្យថា NET 2017ផ្ញើទៅកាលលេខ7222រង្វាន់ធំនៅក្នុងថ្ងៃនេះគឺប្រភេទបាទគឺជាប្រភេទ gaming laptop brand របស់ OOG ដែលរំចូលដោយ Asus Cambodia ផងដែរដូច្នេះហើយសូមមេត្តាព្រមការផ្ញើសារឲ្យបានកាន់តែច្រើនឱកាសនៃការឆ្នាំវ័នក៏កាន់តែច្រើនចាជាពិសេសសម្រាប់កម្មវិធីរបស់យើងក្នុងពេលបន្តិចទៀតនេះលោកនាងកញ្ញានៅបារីកំសាជាមួយនឹងការប្រកួតអស្ចារ្យរវាងចាសម្រាប់សេវាកំសាន្ត AK2 ដើម្បីស្វែងរកជើងឯកនិងជើងឯករងតំណាងឲ្យប្រទេសកម្ពុជាចូលរួមប្រកួតនៅក្នុងកម្មវិធី Matic ឆ្នាំ2018ដែលនឹងប្រព្រឹត្តទៅនៅឯប្រទេសថៃជាពិសេសការប្រកួតនេះយើងទៅមានការផ្សាយផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍ Match TV ផងដែរចឹងសម្រាប់លោកអ្នកដែលបំបានចេញមកផ្ទាល់ក៏អាចទស្សនាតាមរយៈការ live ផ្ទាល់តាមរយៈកញ្ចក់ទូរទស្សន៍ហើយក៏អាចចេញមកផ្ទាល់បានដែលយើងនឹងប្រព្រឹត្តទៅនៅក្នុងវិទ្យាស្ថានតិចណូននេះតតែម្ដងជាពិសេសនៅពេលដែលលោកអ្នកបានមកដល់កន្លែងរបស់យើងតគឺមានអារម្មណ៍ថាសប្បាយរីករាយដោយសារតែយើងមានទីធ្លាធំទូលាយមានបរិយាកាសត្រជាក់ដោយសារតែមានម៉ាស៊ីនត្រជាក់ទៀតហើយយើងមានអេក្រង់ធំជាពិសេសយើងបានជួបជាមួយនឹង player របស់យើងដែលថាទទួលគ្រប់តតែម្ដងគ្រប់តតែជាមួយនឹងការស្រែកហៅកញ្ជ្រៀវពីសំណាក់មិត្តយុវវ័យនៅទីនេះតជាពិសេសលោកអ្នកនេះជាមួយនឹងការផ្ញើសារយករង្វាន់ជាច្រើនពីកម្មវិធីអរគុណច្រើនហើយនៅពេលបញ្ចប់កម្មវិធីរបស់យើងយើងក៏មានការបាទផ្ដល់ជូននូវភាសាបរទេសតាមរយៈការ play នៅ musicជាមួយនឹង DJ Mad Match អូ DJ Mad Match DJ Mad Match គាត់ជាអ្នកណាទៅបាទគាត់ជាអ្នកណាខ្ញុំមកស្គាល់ដែរគេថាអញ្ចឹងល្បីណាល្បីហ៎បាទល្បីនៅខាងល្បីស្គាល់អត់អត់អូតែគេថាល្បីអញ្ចឹងល្បីនៅខាងណាដែរស្គាល់ដែរទៅបងមីមីហ៎បងឆ្នាំហើយតែមានអ្នកស្គាល់ទេអូចាអ្នកគាត់អរគុណច្រើនអរគុណសូមជម្រាបជូនទីថ្មីផងដែរថាកម្មវិធីរបស់យើងប្រព្រឹត្តទៅបានដោយសារតែមានការរៀបចំពីគណៈកម្មការជាតិអូឡ িম্প ិកកម្ពុជារួមជួយនឹងសហព័ន្ធកីឡាអេឡិចត្រូនិកកម្ពុជាដើម្បីធ្វើការដឹកនាំកីឡាករកម្ពុជារបស់យើងធ្វើការប្រកួតនៅលើឆាកអន្តរជាតិនៅក្នុងកម្មវិធី Matic ឆ្នាំ2018នៅឯប្រទេសថៃឯណោះយើងមាន2ក្រុមដែលធ្វើការធ្វើដំណើរជាមួយនឹងពួកយើងបន្តទៀតទៅកាន់ប្រទេសថៃនៅលើឆាកអន្តរជាតិដើម្បីបង្ហាញអំពីស្នាដៃកូនខ្មែររបស់យើងទៅកាន់បរទេសផងដែរលោកលោកស្រីកញ្ញាក្រៅពីនោះយើងក៏មានដៃគូសហការបាទនៅក្នុងកម្មវិធីរបស់យើងផងដែរគឺ Asus Cambodia My TV សបាយរួមជាមួយនឹង Mountain Dew សមកុនដល់ Asus Cambodia ដែលបានដែលមានកូកូននៅ laptop gaming ល្បីៗរបស់ OOG OOG គឺជាម៉ាកសញ្ញា gaming លេខ1នៅលើពិភពលោក My TV ជាការកំសាន្តដ៏សុខស្រាយសម្រាប់ភាពស៊ីវិល័យរបស់លោកអ្នក My TV ជាទូរទស្សន៍ឈានមុខគេក្នុងស្រទាប់យុវវ័យអរគុណដល់សបាយគឺជាក្រុមហ៊ុន Digital ទំនើបនិងជាបណ្ដាញសារព័ត៌មាន online សម្បូរបែបឈានមុខគេនៅកម្ពុជាហើយថ្មីនេះសបាយបាននាំមកជូននៅកម្មវិធី Soyo ដែលជាកម្មវិធីកំសាន្តអាចឲ្យលោកអ្នកមើលវីដេអូច្រើននិងច្រើនប្រភេទតាមទីផងដល់លោកឥឡូវនេះលោកអ្នកនឹងទទួលបានការហ្វ្រីរហូតដល់ថ្ងៃទី30ខែធ្នូឆ្នាំ2017បាទជាបន្តសូមអរគុណដល់ Mountain Dew ជំនះក្រុមឧបសគ្គ Mountain Dew ក៏មានប៊ូតនៅក្នុងកម្មវិធីនៃការតាំងពិព័រណ៍ Digitech ផងដែរហើយយើងមានប្រម៉ូសិនពិសេសនៅប៊ូតខាងក្រៅនោះគឺទិញ1ថែម1អរគុណច្រើនកុំឲ្យលោកអ្នករងចាំយូរទស្សនាជាមួយនឹងការប្រកួតវគ្គប្រកដាផ្សាយប្រវត្តិឥឡូវនេះខ្ញុំបាទសូមស្វាគមន៍នឹងការប្រកួតនៅលើវិញ្ញាសា AK2 របស់យើងជាបន្តទៀតរវាងក្រុម Infinity ជាមួយនឹងក្រុម King Attack បាទស្វាគមន៍មកកាន់ការប្រកួតរវាងក្រុម Infinity ជាមួយនឹងក្រុម King Attack អញ្ចឹង King Attack ឆ្នាំថ្មីនេះបាទរនឹកឃើញឈ្មោះ King Attack គឺពិតជា King Attack មែនឥឡូវនេះនាំបាទទាំងកាពីតែនក្រុមក៏ដូចជាសមាជិកក្រុមមកកាន់វគ្គ4ក្រុមចុងក្រោយតទៅបានប៉ុន្តែដំណើរប្រយុទ្ធឈ្មោះទៅកាន់តំណែងជើងឯករបស់គាត់គឺនៅសល់2ជំហានទៀតគឺបាទយើងមិនទាន់ដឹងថាជោគវាសនារបស់គាត់នឹងទៅជាយ៉ាងណាទេបាទឥឡូវនេះបាទគឺ King Attack ត្រូវប៉ះជាមួយនឹង Infinity បាទតើសមាជិករបស់ KT ក៏បាទគឺមាន Van, Jenny, Troy, Dexter ជាមួយនឹង No Name គណៈពេលដែលបាទ INS វិញគឺមាន Gogo Gaga, Yadi, Asna, Cola ជាមួយនឹង Pro C ផងដែរ
บ่าจังขณะนี้สมัยพวกគាត់ធ្វើការ ready ដើម្បី start game យកតែម្ដងបាទ3 2 1ចាប់ដើមបាទឥឡូវនេះបាទគឺគាត់ pick band មកចំវគ្គ Dragon World តែម្ដងបាទបាទតើគូទាំងពីរនេះបាទតើក្រុមមួយណាបាទដែលត្រូវមានសំណាងបានឡើងទៅលេងប្រទេសថៃបាទបាទធ្វើការប្រកួតមកតិចបាទអញ្ចឹង Infinity គឺនៅខាងវាសរុកបាទឬសំឡេង MacBook មួយបាទទៅហើយបាទបាទឥឡូវនេះគឺស្វាគមន៍គ្នាដំបូងបាទមានតែគ្រាប់បែបផ្សែងខ្មៅប៊ុំអីគប់ស្វាគមន៍គ្នាអបាទគឺស្វាគមន៍គ្នាសម្រាប់ជាតិកោបាទហើយបើយើងបានទេសនាការប្រកួតរវាងក្រុមសេក្រេតជាមួយនឹងការបាញ់មិនគឺឃើញទឹកដៃផ្សែងតែសម្រាប់ដល់វគ្គនេះពួកគាត់មិនសិនតិចតិចខ្លាំងខ្លាំងនឹងផ្សែងតែដែលយើងសឹងតែនឹកស្មានមកដល់ឥឡូវនេះយើងចាំមើលថាគ្នាតក៏ដូចជា Infinity តាមមួយណាមានអបាទទឹកដៃពិសេសសម្រាប់បញ្ចេញឲ្យពួកយើងមើលផងដែរបាទបាទឥឡូវនេះគឺស្ថានភាពគឺនៅស្ងប់ស្ងាត់ដល់ឡើយទេបាទគណៈពេដែរនាទីគឺនៅសល់ច្រើនមែនទែនបាទគឺនៅសល់2នាទីបាទដោយការប្រកួតរបស់យើងគឺមានពេលដល់តែ3នាទីបាទពួកគាត់ទាំង10នាក់មកខាងជើងខាងដាក់ក្របៃមកខាងជើងខាងតូបនោះគឺគាត់មានយុទ្ធសាស្ត្រសម្រាប់លេងយកជ័យជំនះបាទរួចរាល់ហើយដែលពួកគាត់នឹងបាទលេងឲ្យអស់ពីសមត្ថភាពនៅក្នុងការប្រកួតមួយនេះបាទបាទឥឡូវយ៉ាងម៉េចដែរបាទគឺពេលវេលានៅសល់នៅ1នាទីនិង40នាទីតែប៉ុណ្ណោះបាទតើក្រុមទាំងពីរបាទគួរតែលេងនៅរបស់ណាគណៈពេដែល INS បាទគឺគាត់នៅខាង Red ដែលជាខាងបុកចំណែក KT បាទគឺគាត់នៅខាងតុបបាទយ៉ាងណាវិញក្រុមដែលធ្លាក់នឹងតលេងជាមួយនឹង Nevercare ដើម្បីតលេងជាមួយនឹង Secret ដើម្បីតដាមយកលេខ3លេខ4ចំណែកក្រុមដែលឈ្នះនឹងឡើងតលេងជាមួយនឹង Nevercare ដើម្បីយកលេខ1លេខ2បាទតែខណៈនេះផងដែរខ្ញុំជឿថាក្រុម Nevercare ក៏ដូចជា Secret កំពុងតែអង្គុយមើលតិចតិចរបស់ពួកគាត់ផងដែរដើម្បីបាទរៀបចំយុទ្ធសាស្ត្រតបតល់ជាមួយនឹងពួកគាត់វិញបាទបាទលើតែសំឡេង Snap ធ្លុះបាទមិនដឹងចាញ់ពីដៃកីឡាករណាមួយណាទេចឹងយើងចាំអត់មើលទាំងអស់គ្នាដល់ពេលវេលានៅសល់តែ58នាទី58វិនាទីតែប៉ុណ្ណោះបាទលើតែ Snap ធ្លុះតែមិនទាន់បានដាច់កីឡាករមួយណាទេបាទសាប់ទៅគាត់បានឆែកម៉ាប់មិនទាន់ត្រូវកន្លែងជាប់បន្ទុកកន្លែងទេបាទយើងតាមដានមើលថាបានទៅបងប្អូនទាំងអស់គ្នាទៀតផងដែរបាទលើសម្លេងឆាប់ទៅឆាប់មកកាត់ខ្លាំងឡើងខ្លាំងឡើងបើតែសមាជិកនៅតែសល់ប្រាក់ទៅនឹងក្រុមបាទបាទគឺអូពេលវេលានេះគឺដាក់បន្ទុកទៅលើ INS មែនទែនបាទនៅសល់តែ20វិនាទីជាងដល់ប៉ុណ្ណោះអូចាំបាញ់មួយស្មើអូឆាប់ទៅឆាប់មកអូរបួសធ្ងន់រៀងខ្លួនប៉ុន្តែកន្លែងនេះតក់ខ້ອຍបាក់អស់មែនទែនមួយខៀលបាទទៅលើដេកទៅបាទទៅហើយបាទវ៉ាន់ក៏បានមួយខៀលទៀតផងដែរបាទយ៉ាងម៉េចដែរបាទបាទបាទអូគេស៊ីតតែបានសងទៅសងមកខាងបុកសតតែស្មើហើយនឹងប្រូស៊ីតែប៉ុណ្ណោះបាទបាទអូប្រូស៊ីម្នាក់ឯងចុងក្រោយក៏ត្រូវបានត្រយស្នេបដាច់ទៀតបាទបាទដោយសមាជិកអំបញ្ញមិញវិញបាទគឺសមាជិករបស់ IMS បាទគឺគាត់ព្រាយផ្សាយគ្នាពេញនឹងតែម្ដងដែរគាត់ចង់លេងនៅរបង A តែលេងមិនបានសម្រេចត្រូវបានសមាជិករបស់ KT គឺគាត់ស្វាគមន៍តែម្ដងបាទដោយយ៉ាងម៉ាមិញអំបញ្ញមិញនេះគឺត្រយស្នេបបាន2ឃៀលតែម្ដងបិទគូតបាទអូហក់ជិះមកបាញ់មួយស្មើល្អមែនតែបែកពងទៅមកប៉ុន្តែពងរបស់បាណូនេះរៀងមានដេប៉ាជាងโกโกกากาบ้านมวยเคียวบ่าบ่าឥឡូវនេះយ៉ាងម៉េចដែរបាទស្ថានភាពបាទ4ទៅនឹង5បាទសមាជិករបស់ IFN នៅសល់4នាទីបាទលុបបាទចេញពីដៃកីឡាកររូបណាដែរដែលលឺតែសំឡេងមិនឃើញចាំទៅបាទបាទគណៈពេលលឺតែសំឡេងនៅក្នុងកណ្ដាលដៃកីឡាកមួយណាទៀតអូបាទយុទ្ធសាស្ត្រគឺល្អដូចគ្នាសម្រាប់ក្រុមទាំងពីរបាទបាទគណៈពេលដែលណូណែមបាទគឺគាត់បាន SE goal បាទបន្តអសនសិនបាទទាំង king អថៈមកនៅខាងវាសម្រុកវិញម្ដងបាទឥឡូវនេះយ៉ាងម៉េចដែរ1នាទីនិង50វិនាទីបាទពេលវេលានេះគឺដាក់បន្ទុកទៅលើខាង KT វិញហើយតែគាត់ជាខាងដាក់ប្របែកបាទដោយ KT គាត់
ត្រូវការពេលវេលានឹងយកC4យកទៅដាក់នៅតំបន់ដែលមានសមាជិកINF យាមការយ៉ាងតឹងរឹងបាទបាទយ៉ាងណាវិញក្រោយពីឆាបដាច់ហ្គូហ្គូហ្គាហ្គាមួយក្រុមទាំងពីរហាក់ដូចជាស្ងប់ស្ងាត់ទៅវិញពិសេសគឺក្រុមឃីងអាថាធ្វើទៅតែគាត់នៅខាងវាសម្រុកក៏ដោយគាត់ក៏អត់មានឃើញប្រើយុទ្ធសាស្ត្របាទក៏ដៅឆាវឆាវសម្រុកទៅតំបន់ណាលួយមួយឡើយគាត់បានលេងបានស្ងាត់ល្អមែនទែនបាទឥឡូវនេះយ៉ាងម៉េចដែរបាទ ឡានដូវៀតណាមបាទតើគុំតើមួយណាបាទដែលមានសំណាងអាចឡើងទៅលេងបាទមានកៅអីទៅលេងវគ្គ កំឡុងកំហាខែបាត់ដំបងចាំបងអូខ្ញុំបាញ់ទេបាទទៅទីការគេឆាបនេះយើងមើលទៅហាក់ដូចជាគាត់ធ្វើលេងហ្នឹងតែបើសិនជាមានអ្នកចាញ់ឆាប់ជាមួយគាត់គាត់នឹងអាចឆាបដាច់មែនបាទបាទយ៉ាងម៉េចដែរលឺតែសម្លេងស្នាក់ជុំបាទបាទឆាបទៅឆាបមកសាំ 5 ប៉ុន្តែបាក់កូឡាក៏ផ្ដាច់សងទៅវិញតែម្ដងបាទបាទតាមមកភ្លាមភ្លាមតែម្ដងបាទឥឡូវនេះពងមួយទល់មួយដោយសមាជិករបស់KT បាទអ្វីមិនគឺគាត់ចង់លេងនៅតំបន់2តែលេងមិនបានសម្រេចទេត្រូវបានខាងក្រុម បាទអញ្ចឹងអូអាស្នាស្នាប់ធ្នូបាទផ្ដាច់ណូនណែមបាទទៅហើយបាទអូឥឡូវនេះបាទអាស្នាមួយគូបាទស្នាប់ធ្នូបាទមិនទេប្រាប់បាញ់ណូនណែមបាទគាត់ទៅបាញ់គេគឺអត់ស្នាប់ធ្នូមិនមែនចេះតែស្នាប់អត់ដឹងអីទេគឺគាត់មានគ្នាគាត់ចាំរួមស្ដាប់ជើងហើយនៅពេលដែលយើងមិនប្រហែ បាទប្រហែលដើរទៅលឺជើងកន្លែងណានោះក៏គេនឹងបោះទីតាំងឲ្យស្នាប់ធ្រូបាញ់យកដល់ដល់បាទបាទដល់អ្នកធីមទាំងពីរនេះបាទដែលឡើងមកលេងដល់វគ្គនេះបាទមិនមែនធីមអនទេបាទគឺសិតតែជាធីមខ្លាំងខ្លាំងបាទឥឡូវនេះយ៉ាងម៉េចដែរបាទជួបគ្នាកាសិកដីគ្នានៅលើ Map Dragon World បាទនិយាយរួមទៅគឺ16ក្រុមAK2សល់តែ4ក្រុមនេះតែប៉ុណ្ណោះបាទ យើងចាំមើលថា King Attack ឬក៏ Infinity ដែលមានជោគវាសនាទៅលេងបាទមកតិចនៅឯឆ្នាំក្រោយបាទគណៈពេលដែល Troy បាទគឺគាត់ កាន់ ACE Gold បណ្ដោះអាសន្នសិនបាទគឺគាត់ទទួលបានការខៀ 3 នៅដៃ 1 យ៉ាងមិនដែរបាទគឺស្ងាត់ឲ្យជ្រាបតែម្ដង ត្រាពីដាច់នៅណែបានក្រុមទាំងពីរស្ងាត់ជាមកវិញតែមានការបាញ់ឆាតទៅឆាមកផងដែរក៏ដូចជាការបែបប៊ូអូកូឡាឆាបានមួយឃីលទៀតបាទទៅហើយទៅលើ Dexter បាទ Dexter បាទឥឡូវយ៉ាងមិនដែរសមាជិករបស់KT នៅសល់តែ3នាក់តែប៉ុណ្ណោះអូបានមួយឃីលទៀតហើយទៅលើ Gogo Gaga ជាមួយនឹង Headshot បាទអូមែនតើឥឡូវនេះបាទគឺតថ្លៃគ្នាដោយតថ្លៃកៅអីអញ្ចឹងបាទឥឡូវនេះសមាជិកមក បាទឥឡូវនេះសមាជិកគឺនៅសល់3ទៅ9យ៉ាងម៉េចដែរនៅសល់1នាទីចុងក្រោយសម្រាប់ក្រុមអែលអេបាទស្នេហ៍ភ្លុះគឺចាក់យកតែម្ដងធ្វើយ៉ាងណារាវទីតាំងគូបដិបាយបានចំណាយអែលអេបាញ់ដៃកាន់កមិនទំនេរដៃវិញដែរហក់ចូលទៅបាញ់បន្តត្រួយស្នេហ៍ទីចម្ងាយដាច់ចូលតែម្ដងបាទបាទយ៉ាងម៉េចដែរបាទត្រួយក៏តថ្លៃមកវិញឥឡូវនេះសមាជិកគឺនៅសល់3ស្មើកែប្រែស្ថានភាពមកសល់3ស្មើវិញបាទទៅហើយបាទ បាទលើតែសម្លេងកាពីតេនក្រុមហៅបញ្ជាក្រុមឲ្យលេងប៉ុន្តែត្រយមិនប្រណីអាសនាទេតែជាដៃស្និទ្ធធ្លុដូចគ្នាបាទអស្ចារមែនតើត្រយឥឡូវនេះគឺគាត់បាន 5 ខៀលហើយបាទពេលវេលានៅសល់តែ25វិនាទីតែប៉ុណ្ណោះពេលវេលានេះគឺដាក់បន្ទុកទៅឲ្យខាងក្រុម INF មែនតើតែគាត់ទីខាងអូសងមួយស្មើយ៉ាទីបាទចេះក្តីសង្ឃឹមចុងក្រោយរបស់ខាងបុកប៉ុន្តែយ៉ាទីអូ ចេនីផ្ដាច់យកតែម្ដងបាទបាទចេនីផ្ដាច់បិទគូតែម្ដងអ្វីមិននេះគឺលេងតំបន់2មិនបានជោគជ័យទេបាទដោយគាត់ចូលហើយតែគាត់អត់សម្រេចចិត្តដាក់ C4 ទេដោយសម្រេចចិត្តចូលទៅបាញ់សមាជិករបស់KT តែម្ដងដោយអ្វីមិននេះបាទគឺអូខេនេះបាទគឺតថ្លៃគ្នាតតែឈ្នះវិញតែម្ដងបាទ យុទ្ធ
សាស្ត្រនៃរបស់ក្រុមទាំងពីរពិតជាល្អមែនចូលមកតាមដបងគឺមានការគប់ប្របាយផ្សាយបាក់បិទផ្លូវជាច្រើនដើម្បីកុំឲ្យគូប៉ារិបៈមើលម៉ែបបាទវ៉ាវឥឡូវនេះបាទយ៉ាងម៉េចដែរបាទដល់អម្បញ្ញមិញនេះពងឥឡូវគឺ2ទល់នឹង1យ៉ាងម៉េចបាទដល់ត្រយឥឡូវនេះគឺកាន់ SE Goal បាទបាទឡើងដល់វគ្គនេះបាទមិនមែន snap ចេះតែព្រាវយោព្រាវយោទេបាទគឺតិចនិចចម្លែកចម្លែកមែនតែនបាទដែលតិចនិចជាច្រើនគឺពួកគាត់អត់ហ៊ានលេងនៅក្នុង9ធម្មតាឬក៏លេងនៅក្នុងវគ្គសំតួយទេគាត់ចាំឡើងមកដល់វគ្គខ្លាំងខ្លាំងទៅគាត់បញ្ចេញទៅតែម្ដងបាទបាទដល់តិចនិចនីមួយនីមួយបាទគឺគេមិនចង់សូតាមយើងលេងធម្មតាទេឥឡូវនេះគឺបានបញ្ចេញមកបាទអញ្ចឹង player ទាំងអស់គ្នាបាទយើងចាំទៅតាមអស់គ្នានៅតិចនិច snap ធ្លុះឬក៏តិចណិចគប់បងបាទពីក្រុមខ្លាំងខ្លាំងផងដែរបាទបាទយ៉ាងមិនដែរ1នាទីនិង45វិនាទីខណៈពេលដែលគីងអថាត្រូវបានកងមុខជាទីទីអូមួយឃៀដាច់ស្រួយដាច់អាស្នាទៀតហើយបាទអូអាស្នាដាច់បាត់ទៅហើយឥឡូវនេះយ៉ាងមិនដែរ5ទល់នឹង4បើពងរបស់បាទខេទីបាទគឺ2ទល់នឹង1ឥឡូវនេះសូមសំឡេងហៅឲ្យ KT 1មកបាទសម្រាប់ប្រិយមិត្តជា fan របស់ក្រុម Infinity សូមសំឡេងហៅឲ្យពួកគាត់មួយមកឥឡូវនេះយ៉ាងមិនដែរបាទស្ថានភាពគឺឥឡូវនេះគឺស្ងប់ស្ងាត់វិញបន្ទាប់ពីបាទបាញ់ប្រូប្រើប្រូប្រើអំបីមិននេះបាទអញ្ចឹងខាងបាត់បាទដាច់អាសនៈបាត់ទៅហើយចាំមើលថាគាត់មានយុទ្ធសាស្ត្រអ្វីសម្រាប់លេងទប់ទល់ជាមួយនឹងខាង King Attack បាទឥឡូវនេះពេលវេលានៅសល់តែ50សេខេនជាងតែប៉ុណ្ណោះពេលវេលានេះគឺដាក់បន្ទុកទៅឲ្យ KAT ដោយគាត់ជាខាងដាក់ក្របបែកបាទបាទ45សេខេនចុងក្រោយបាទយុទ្ធសាស្ត្រនេះគេឲ្យឈ្មោះថាយុទ្ធសាស្ត្រត្រជាក់ដែលពួកគាត់ចាំលេងនៅចុងម៉ោងនៅពេលដែលបាទគូសត្រូវនោះគឺអត់បានរៀបចំបាទក្បួនតុបតលស្រួលបួរគាត់នឹងលេងនៅចុងម៉ោងយកតែម្ដងប៉ុន្តែយុទ្ធសាស្ត្រនេះគឺប្រថុយមែនតើនៅពេលដែលយើងលេង fail គឺអស់ម៉ោងផ្លាស់ទីពី A boom ទៅ B boom ហើយបាទពីព្រោះថាបើយើងបាទបើភាងផ្លាស់ទីទៅពីកន្លែងមួយទៅកន្លែងមួយគឺចំណាយពេលយូរបាទបាទឥឡូវយ៉ាងមិនដែរបាទអូបាទបូវូកាកាបានមួយឃៀនបាទស្នេហ៍ផងតែបូវូកាកា2ឃៀនប្រូទីក៏បានមួយឃៀនខាងបុកសតែ2អ្នកតែប៉ុណ្ណោះគឺត្រយជាមួយនឹងវ៉ាន់បាទបាទឥឡូវនេះតថ្លៃចូលឡើងចូលឡើងសមាជិកនៅសល់4ទៅនឹង2 12នាទីតែប៉ុណ្ណោះ8នាទីចុងក្រោយប្រូស៊ីហោមកផ្ដាច់វ៉ាន់បាត់ទៅហើយតាមមកវិញ2ទៅនឹង2បាទបាទប្រូស៊ីអ្វីមិននេះបាទដូចសុភមែលអញ្ចឹងខកចេញមកបាញ់តែម្ដងហើយអូខេទីគាត់សម្រាប់ចិត្តចូលនៅតំបន់ A នៅចុងមកគឺគាត់លេងយុទ្ធសាស្ត្រត្រជាក់មែនតែនបាទដោយសម្រាប់ចូលទៅក៏ត្រូវបានខាង IMS បាទគឺស្វាគមន៍គាត់តែម្ដងបដាច់យកឈ្នះតែម្ដងឥឡូវនេះគឺពង2ទៅនឹង2បាទលើតែស្នូកំភ្លើងចេញឆាបគ្នាទៅវិញទៅមកមិនគាត់ដាក់ឆាបទៅមកទៅបាទគណៈពេលលើតែសំឡេងស្នាធ្លុះបាទធ្លុះយកធ្លុះយកបាទសម្រាប់តិចនិចឆែកម៉េបរបស់ម៉េបនេះពួកគាត់ឆែកបានល្អមែនតែនសម្រាប់ដៃស្នេបនោះទាំងពីរខាងបាទយ៉ាងមិនដែរបាទត្រយនៅតែកាន់ SE មានដដែលតែពេលដែរធីម INS បាទគឺ Pro C បាទទទួលបាននៅ4ខៀននឹងដៃ2យ៉ាងណាវិញបន្ទុកពួកគាត់នៅតែ2ទៅនឹង2ទេគាត់នៅសល់ឱកាសបាទយកឈ្នះគ្នាទៅវិញទៅមកបាទប៉ុន្តែក្រោយពីប៉ះគ្នា4ទឹកនេះខ្ញុំជឿថាគាត់បានរៀនសូត្រពីគ្នាមិនតិចទេបាទបាទឥឡូវនេះគឺ Clan Secret Battle បាទប៉ះជាមួយនឹងបាទ In the Infinity ជាមួយនឹង Clan MD ម្នាក់បាទបាទដល់ Clan The Infinity នេះគឺជា Clan ថ្មីទុំតែបង្កើតទេបាទគឺគាត់យកឈ្មោះ Team យកមកដាក់តែម្ដងបាទដើម្បីកុំឲ្យស្ងាត់បាទសុំសំឡេងហៅឲ្យក្រុមទាំងពីរមួយមកបាទ2ទៅនឹង2ហើយបាទយ៉ាងម៉េចដែរបាទ1នាទីជាងបាទឥឡូវនេះយើងចាំមើលថាក្រុម INS គួរតែបុកនៅតំបន់ណាត្រប់ពេដែរឥឡូវនេះគឺស្ងាត់ឲ្យជ្រាបតែម្ដងនិយាយទៅ
Cái bi mình mẹ ngắt thòm đá thế xong quay ta sầm lên mẹ bốn bánh cha và đôi chị snap luôn luôn ngắt chân đàn đông bà lỡ cứ lưới bà snap bà. Luôn mình lư lang liêm liêm mình to bị âm si trong tia làm bánh mình bà được rồi tha trong đôn crop snap luôn mình mẹ chơi tập bánh bánh thế bây là cột bánh tới khó cột chậm tục bánh nhờ nó bây là đập cả hàng mẹ mong bà miên bánh nhà ha bà chạy cái tê bà đòi kể thế cứ con đặc hàng bà lù đó đáy chùm này ai anh em bà cứ con đặc hàng rệt bà chẳng bí tốt nóng bí cửa mùi mùi cứ bà nở xạ tình này kinh nghiệm nặng mẹp này bàn chân mẹn tên như tớ buôn tắc cư mình thò mà đá tê đại bố con lên bàn bà tục bí xa này bà chẳng dân chẳng bớ tha cửa mùi nà đại dò bàn pram point môn tờ lừa cửa mùi nà phong đáy bà lời dòng mấy đây bà bà giang nam vẫn còn sống trong địa phương đây thà cả bà cô đã bỏ dưỡng cơ miên ca đẹp trong làng này đời ở Pratale ở Palatapala SUOG đã bỏ dưỡng thành ốc thêm đó bà chẳng cứ về miền phép rồi luôn mà nghe xua mẹ tên không ca lên cái đôi chỉ ca đẹp trong ca bà cô chẳng bà nè thằng ốc này bà chạp bà rộng tên cho mùi năng gaming laptop complete cho mùi năng xa lạ xa nhà bà SUOG thằng ốc này bà đó miên ca đẹp trong ca bà cô dưỡng làng bà cứ ការរៀបចំប្រកួតរបស់យើងគឺរៀបចំដោយសហព័ន្ធកីឡាអេឡិចត្រូនិកជាតិកម្ពុជានិងគ្រប់គ្រងដោយគណៈកម្មាធិការអូឡាំពិកជាតិកម្ពុជាបាទនឹងមានដៃគូសហការជាច្រើនដូចជាសបាយឌីជីថលបាទ Mountain Dew SOOG ជាមួយនឹងទូរទស្សន៍ My TV បាទឥឡូវនេះគឺសមាជិក KT បាទគឺបាត់ម្នាក់គឺវ៉ាន់បាទរងចាំវ៉ាន់មកវិញដែរបាទគាត់នឹងចូលមកវិញក្នុងពេលបន្តិចទៀតនេះដែលគាត់មានបាទបាទយ៉ាងណាវិញយើងឃើញបាទការប្រើប្រាស់សភាវុធរបស់ពួកគាត់ក៏មានក៏ដូចជាជាមួយនឹង creator មានអីប៉ុន្តែយើងឃើញសភាវុធរបស់កូឡាគឺបាទចម្លែកជាងគេដែលគាត់នៅក្នុងនេះគាត់បង្ហាញជាមួយនឹងខ្សែ3ច្បាប់បាទបាទដោយ Team KT បាទគឺគាត់បំពាក់នៅបាទ Snap ក្រហម creator ជាមួយនឹងអ៊ូឆាងផងដែរបាទអញ្ចឹងយ៉ាងម៉េចដែរបាទឥឡូវនេះ Clan Infinity The Infinity ជាមួយនឹង Secret Battle គណៈពេដែលពងគឺ2ទល់នឹង2បាទក្រុមមួយណាបាទដែលមានសំណាងបាទបានឡើងទៅបានកៅអីលេងទៅលេងនៅឯប្រទេសថៃបាទយ៉ាងណាវិញក្រុមនេះវាខែកក់សម្បត្តិយន្តហោះទៅប្រជាជាតិថៃនៅក្នុងការលេង Matic 2018មួយរួចហើយបាទជាមួយនឹងការយកឈ្នះទៅលើក្រុម Secret ដំបាញ់មិញនេះបាទចឹងយើងរងចាំវត្តមានក្រុមមួយទៀតដែលនឹងឈ្នះយើងនឹងដឹងក្រុមដែលនឹងត្រូវឡើងតលេងយកបាទជើងឯងនឹងជើងឯងរងក៏ដូចជាតលេងតំណាងឲ្យប្រជាជាតិកម្ពុជាតលេងព្រឹត្តិការណ៍ Matic នៅឆ្នាំ2018ផងដែរបាទចឹងឥឡូវនេះគឺវ៉ាន់ចូលមកកាន់ room ហីសូមឲ្យពួកគាត់ ready តែម្ដងបាទសូម owner មួយផងដែរបាទបាទសូម owner បាទបាទ ready ហ្មងទៅឲ្យគាត់ stand ហ្មងបាទសូមអូនមួយមកអត់កាច់អូអត់កាច់ខេតោះ ready មកបាទតោះ ready ចូល game តែម្ដងបាទអូមិនហ្នឹងបាទអញ្ចឹងសូមធ្វើការ ready ដើម្បីធ្វើការ start game យកតែម្ដងបាទបាទឥឡូវនេះយើងចូលមកកាន់ game យើងវិញបាទដល់8មិញនេះគឺពង2ទៅនឹង2យើងបាទបន្តដំណើររបស់យើងតទៅទៀតបាទហើយក៏សូមជម្រាបផងដែរសម្រាប់ប្រិយមិត្តដែលមានវត្តមាននៅទីនេះក៏អាចចូលរួមផ្សាយសារឆ្នះរង្វាន់ជាមួយនឹង Lucky Draw រង្វាន់ធំបំផុតរបស់យើងគឺមាន Gaming Laptop 1គ្រឿងកំពុងតែរង់ចាំអ្នកទាំងអស់គ្នាអញ្ចឹងបាទលោកអ្នកចង់ឆ្នះរង្វាន់ Lucky Draw នេះសូមសរសេរអក្សរ Net 2017ផ្សាយទៅកាន់លេខ7222ផងដែរបាទបាទឥឡូវនេះយ៉ាងម៉េចដែរបាទដោយ snap ធ្លុះអំបាញ់មិញរបស់ troy បាទគឺញាក់សាច់តែម្ដង snap តតែបាន ace មាសបាទឥឡូវនេះយើងចាំមើល troy ទៀតបាទតើគាត់ snap បាន ace មាសទេអត់បាទចឹងឆ្នាំថ្មីនេះឃើញអត្ថពិតជាមិនធម្មតាទេដែលពួកគាត់សិតជាកីឡាករចាស់ដូចគ្នាប៉ុន្តែនៅពេលដែលគាត់ចូលគ្នាបង្កើតជាក្រុមឃើញអត្ថនេះគឺពិតជាប្លែកភ្នែកមែនទែនដែលអាចលេងមកដល់វគ្គ4ក្រុមចុងក្រោយនៅក្នុងការប្រកួត net 2017របស់យើងបាទបាទដោយគេដោយកីឡាករបាទគឺលេីឡំចូលគ្នាតែម្ដង
Thì tới cái rôm nó tung tại bà cao thầm ấy. Tại ở trên màu, liêm liêm cứ nhạc sạch tại mà đồng. Đang phí thêm tại mà đồng, bà cứ sạch tại cái rôm thầm ấy. Bà. À là nì, dạ mấy đài bà. Cái rôm thầm ấy, bà thầm ấy ấy bên nì. Bà mới thiết phong đài, thì tiết năng dương của biên ca xâm đáy bì xâm đáy ở đà rà ở K-pop đà mò bìm tế kể rời phong đài bà chân bờ nè tặng ngọt khả nìa bà thích tiết rung trăm tế xâm đáy ca xâm đáy bà phụ quân phong đài bà xông cùng chư anh tên ná bà. Lớn này bì tôn nồng bì phùng bà. Dương trăm mơ tặng ngọt khả nìa đòi ai e bà cứ quan nơi kháng rết đà chỉ kháng bốc. Bà đòi quan miên phía được cách trâu vô si phô vô mà đã nơi đầm bon rò bò khê thi đại miên ca dương dạng tân răng rò bò khê thi bọn đài. Bà dù tôi xa mới đi ta ở trong tầng phi bà. Trong nàng nâng tôi chơi chùm đèn nâng nâng tầng mới đi. Khi nạp bê đè nê tí cứ xa tầm mùi nê tí nâng đọc bê nê tí. Bọn ta xa mà chắc cứ nâng xa pram tô nâng pram đò đài bà. Bà lâu nê cứ nâng xa tầm mùi nê tí ta bình nô. Bà ai ấn ế công phương đã thua ở vầy đài bà. Ủa là miên tay xong lên gặp lương chanh chạp khá nè bà. Mình có bà phía ấy khoang nà nà đi. Bà mình bây bây tay màu mới phong đài hóa mạnh bà. Bà bây kia buồn kia bà ta hơi khăn công sao tẻ xin nà mà để ai ta phần nọ. Lươn mến tên bà. Bà ôi bà hăng mê bà xin nà xin nè bà xin nà đã phong đạch mối ở lời đi. Mối tôn buôn là xin nà ai phơ bà đà tê. Bì kia bà. Giang mạch tay cái lấy đi. À xin nà. Giang mạch đai bà, cái đây sẵn không trong cái rơi sẵn rạp cơm ai nè. Bà, mùi tôi nâng pram mày lấy ní cực mạnh đạch bì ấy, khoa tại bây nè, thiết nè bằng đó. Đòi bây mấy ní, bà cứ mùi snap đua khắp phục mà snap đua khắp phục tại mà đó. Bà, lương sẵn lên cắp bì tên cơm sạch bằng chìa bì giật xa lên bà, nè khăn ông ca lên mùi tôi nâng bây. Ô ô ô kìa, khoa tại bì kìa tại mà đó bố kìa. Ơ, sẵn mùi bù bà lô mẹ tên, lấy đi bà. Mùi tôi nâng mùi ta bà, sẵn thơ vô dòng máy đá. Bà, mùi tôi nâng mùi. Mùi mùi, đây là sẵn chơi bình đây sẵn bánh bánh bạm nẹ bà tử hơi. Bà, à sẵn lô mình tên mình này anh bánh đạch buồn. Bà, bất chí lô mình tên sẵn rạp bây mật đẻ. Còn tại mơ khách mánh cư mình vô là rõm nắng tê. Nếu bây là dương bánh mùi tôi nâng buồn cư tha. Bà, to tại dương mê ca cực rong ở đó. Khu mê tên bàn ai lên bàn bà. Xong rồi xa đã gót vào tay gót khóa. Tại môi chụp hiến tiết tay bàn nó ảo ca khla chia đã ra. Lớn đi thì lẹ mà cái đó chạm bên bà ta hơi bà. Bà, đôi mùi bố mà bánh mấy nay chôn gót tờ lên bón khôn. Đôi thơ đà ra mà xa tiết bà. Bà, dây lên thế bà. Nhưng nào bây Infinity bây bàn tụ đỡ đai. Cả nạ bê đại khinh ạ tạ. Miền bì bàn tụ bà. Cả nạ bê đại sân à bà. Cứ gót ở bánh mấy nay mùi bánh buồn. Bà, mà chắc nơi trông nỉ môi mà nói thế bà. Mưa ta đáy đơn ấy bà, lần khẩn nó ấy. Bà. Khẩn nó còn phần ở trọng khi bỏ trời máy vậy bà. Bà. Mà khẩn ấy ấy nè bà. Chẳng dốt xa rồi bà trông tầng bi khói bì bạc nìa pram tắc nốt khơi tha bà. Hiện cài học ngạc tư ơi bà. Lớn đi. Số đo môn thì tên là 20 viên tí chiếng. Và mấy ta lưu ta xin lên snap lưu thôi mà nó ta mình toàn ban phát đách nơi xả má chắc rôm na môi tê. Đóng sáng ngạc ở trí kiếp ta mà đồ. Bà phụ quát cư quát lên vô ta xa trò chạy khăn mềm tên. Bà đó dân mơ tơ bà cư thêm bộ phê sản đó cư quát. Lên tại trong trong mau tại bản nọ bà. Nhưng nào vinh xin rạp ở bây giờ mất đại mình toàn bàn dô lý sẽ vào cầm sàn ấy khai thú nốt khơi tha. Nó bây giờ phô quạt lên ngạp chẳng cứ còn miệng kia còn chạm rõm chẳng còn sạp chương ở thà kia kế plati tà tì nạc là. Chẳng nó bây giờ còn đứng còn hai mẹ đầm bây giờ kia còn mẹ bùm ở đánh mát cứ môi còn xem cũng đánh cho đàn đồ. Bà lời mấy đai bà. Môi này tên là đọc sạc khen chiếng bà. Bê bởi liên này cứ đạp bằng tục từ lỡ khê thi mình tên đào khê thi bà thì chuyển hàng mục và quan miên bay bằng tuôi. Bà lưu xâm lấy chát lăng bằng tên cả đôi chiến lưu xâm lấy cặp bị tên trong bằng chia tay snap hả? Ôi snap cả lãnh đi cả lãnh đu phong đây. Bà cả nạp bê ở lỡ này cứ nơi so tại hai sạc khen trong cái đôi tay bằng nô. Trong khê thi bà cú tại vô si phô vô đà tạ nơi đồng bọn ná bà. Đội đồng bọn thằng Pi, miên ca dương dạng tân rơn Pi
សំណាក់ក្រុម IMS បាទ35វិនាទីចុងក្រោយសម្រាប់ពួកគាត់រៀបចំយុទ្ធសាស្ត្របាទក្នុងការវាសម្រាប់ឬជាការតុបតលផងដែរបាទឥឡូវនេះលើតែស្នូកំភើជិះខាងគ្នាបាទបាទអាយ៉ានេះផ្ដាច់បានក្រោយមួយបាត់ទៅហើយអូស្នេបលោកវាស្នាប់2 kill វ៉ោបាទប្រូស៊ីផ្ដាច់បាន1 kill ទៀតក្តីសង្ឃឹមនៅក្នុងទឹកនេះញ៉ាទៅលើចេននេះក៏ត្រូវស៊ីផ្ដាច់ផងដែរបាទសូមសម្លេងហោឲ្យក្រុម IMA មួយមកបាទក៏សូមសម្លេងហោឲ្យក្រុមឃីងអថាមួយដូចគ្នាបាទយ៉ាងមិនដែរពងតាមតាន់គ្នារហូតបាទអស់ពី2ស្មើឥឡូវ3ស្មើទៀតហើយអូបាទដល់ជុំវាស្នាបដាច់ដេកទ័របាត់ទៅហើយបាទយើងឃើញថាប្រហែលទឹកមុននេះនិយាយទៅគឺ snap flu នៅក្នុងវគ្គនេះល្អទាំងទីនេះបាទ snap flu របស់ក្រុមទាំងទីបាទបាទដល់ស្នាបីមីនេះគឺគាត់ស្លួយធំមែនតើចូលមកបាច់ snap ចូលតែម្ដងថាគ្នាមួយប្រើដាច់អស់បាទដេកទ័រមួយពួកគាត់ក៏ស្ងប់ស្ងាត់មកវិញដើម្បីរៀបចំយុទ្ធសាស្ត្របាទសារជាថ្មីឡើងវិញផងដែរបាទបាទគណៈពេលយើងចុចទៅមើលពងរបស់ពួកគាត់បាទគឺអាសនា7 kill បាទនឹងដៃមួយកាន់តែ SE goal តែម្ដងបាទបាទយើងឡើងដល់វគ្គនេះគឺយើងឃើញបាទ technique ខ្លែកបាទចម្លែកមែនតើដោយ technique ខ្លែកគឺក៏បែកបាទគឺញាក់សាច់តែម្ដងមានការកົບប្របៃផ្សែងខ្មៅប៉ុន្តែមិនដឹងថានៅកន្លែងណាទេបាទយ៉ាងមិនដែរស្ងាត់ទៀតហើយបាទបាទឡានដោវគ្គនេះគឺប្រហែលមិនបានទេបាទបាទអឺកប៊ីត្រូវហើយនិយាយទៅគឺពួកគាត់ភៀមស្ទាបស្ទងកន្លែងដែលគូប៉ាដែលប៉ានៅក៏ដូចជាឲ្យ snap ដៃ snap ឆែកម៉ែបាយអស់សិនពីព្រោះថាពួកគាត់ប្រហែលជាទុកចិត្តដៃ snap ដូចគ្នាបាទបាទយើងចាំមើលយុទ្ធសាស្ត្ររបស់គាត់បាទគឺប្រេមិនអីមិនបាទតិចនេះគាត់លេងអីមិនអីមិនយើងចាំមើលទាំងអស់គ្នាអូបាទយ៉ាងមិនដែរបាទអានេះគឺគាត់នៅខាងបុកពេលវេលានេះបាទនៅសល់តែ1នាទីជាងទេបាទបាទគឺឃើញមានការកុបប៊ូមទៅមកទីជាងផងដែរបាទមិនដែរនេះសម្លេងចេញឆាប1ប៉ុន្តែដៃរបស់ហ្វូហ្វូកាកាត្រង់ជាងបានបិភាកូឡាក៏ជូនជេនីទៅលេងប៉ុនភូមិមួយនេះគេផងដែរបាទបាទសមាជិកខាងបិទសោះតែ2នាក់តែប៉ុណ្ណោះបាទឥឡូវនេះគឺ C4 ដាក់បានសម្រាប់ហើយបាទមិនដឹងនៅរបស់ណាអូហ្វូហ្វូកាកាក៏បាច់បានជ័យមួយទៀត3គីលបងហើយប៉ុនទៅលើណូណាមតែម្ដងបាទឥឡូវនេះបាទគឺ Infinity បាទគឺគាត់បាន4ពងហើយចំណែក KT គឺគាត់បាន3ពងបាទចឹង Infinity ខ្វះតែមួយជំហានទៀតតែប៉ុណ្ណោះដើម្បីយកឈ្នះទៅលើ King Attack ខណៈពេលដែល King Attack តើអាច comeback ពីជំហានវិញបានដែរឬទេបាទបាទយើងចាំអត់មើលទាំងអស់គ្នាខណៈពេលដែល Infinity ខ្វះតែមួយពងទៀតទេបាទយ៉ាងមិនដែរបាទគឺធំខ្លាំងតិចហើយបាទកៅអីនៅប្រទេសថៃបាទយ៉ាងមិនដែរបាទស្ងាត់វិញទៀតហើយបាទគឺមានការរៀបចំយុទ្ធសាស្ត្រយ៉ាងល្អមែនតើប្រិមិត្តទស្សនាការផ្សាយបន្តផ្ទាល់នោះក៏អាចមើលជាមួយនឹង map បាទឃើញយុទ្ធសាស្ត្ររបស់គាត់លេងនោះគឺល្អមែនតើបាទបាទដោយក្រុម Infinity បាទឥឡូវនេះគឺគាត់ខ្វះតែមួយចំហានទៀតទេឥឡូវនេះគឺសូមសម្លេងហោឲ្យ IMS មួយមកបាទប្រិមិត្តជា fan King Attack ក៏សូមលើកទឹកចិត្តឲ្យ King Attack មួយផងដែរបាទឥឡូវនេះលឺសម្លេង snap flu នឹងបាញ់ឆាបគ្នាប្រូប្រើទៀតហើយបាទមិនទាន់មានដាច់កលាករណាទេបាទឮតែសម្លេង snap flu map boom ឆែក map ក៏ដូចជាបាទដៃកាន់ហ្នឹងគឺបាទរវេះរវៃនៅក្នុងការរំស្ដាប់ជើងគ្រប់ទិសគ្រប់ទីដែរម្ដងបាទក៏ដូចជាការផ្លាស់ទីរបស់ពួកគាត់យើងឃើញថា professional មែនតើគាត់មិនមែនរត់បើកសម្លេងជើងឲ្យគេឮទាំងអស់ទេបាទគាត់មានការបិទជើងបិទអីល្អមែនតើបាទបាទដល់ team professional បាទយើងចាំមើលបាទគឺគាត់លេងតែចង់ម៉ោងបាទគឺគាត់លេងត្រជាក់មែនតែនបាទដល់យើងឃើញក្រុមសិស្សច្បងធំយើងបាទអ្វីមិននេះគឺលេងបាទលេងញាក់សាយតែម្ដង
Oh, ba, boy snap, luôn go go ga ga, khúc mà tờ hơi ba. Ba, troy ở bên máy này snap, bắt đánh go go ga ga, ba. Giờ máy đai, xa má chắc buôn tôn ông pram. Ba, cái nạp bê đá kinh à thạ, ba, cứ quan nó kháng bục, chậm này là crom infinity, ba, cứ quan nó kháng tốt, ba. Ôi da, ba. Bà hà sắp sẽ khen trong cây bà ta khi ngã ta ai cũng tốt bà khi là bò ai em ban đây tê bà đưa cha mới đang ngon miệng bà trắng to nâng buồn cả mơ thà bà có bộ con đó ra dạng nào đây bà bố cháy bà bà ta sẽ ra viên mẹ tên sẽ đánh bà mối kè ra sẽ thân là mà sọ buồn tôn nâng buồn chìa bà to tiên phong đây bà mạnh tờ mạnh máu tôn bộ kia vô đem đong ô bọn ta đánh ta đây ហើយទៅលើដេកទ័របាទគណៈពេលដែល INN នៅសល់សមាជិកតែ២នាក់តែប៉ុណ្ណោះយ៉ាងម៉េចដែរបាទអាស្នាឲ្យនឹងយ៉ាឌីតើអាចដោះក្របបែកកំណត់ម៉ោងដែលមានអ្នកយាមពួនអ្នកបានដែរឬទេបាទអូបាទសល់តែអាស្នាម្នាក់ឯងទៀតហើយកន្លែងនេះអូចេញទៅណាស់បាទចេញមកដាច់យកដែរម្ដងបាទឥឡូវនេះ buồn tôi là buồn ơi, giang mấy đai ba. Bạn đi chỉ tất trong cõi, sầm rập cát xì cái đây. Chú với sna công na bạn chỉ ăn hoang từ ly nơi bờ tây thái nơi non chân nam phi phong đập ra bay giờ. Ba, lần này dùng hồ chuông khi ngã thang anh infinity muối mà. Buồn tôi cứ buồn tôi là buồn mà. Bạn chỉ đánh khi đi mình tên chỉ buông ca bờ cuốn mùi cú đi ba. Lần này dùng luôn chạm tay sna chỉ bằng to tiền. Bà, dạng nào vẫn còn tại châu mong mấy phép dương khơi miên ca mẹ bốn tớ mẹ bốn máu bà. Lô mẹ tên xâm rạp trong tầng phi. Bà, ở đây dương khơi bà, căn cung bà, cư ả sna bàm bây khiêng. Bà, căn ế sẽ miên. Cả nạp bê đại bà, kháng khẻ thí cư đại tớ bà bàm khiêng. Đó thêm chẳng phí ní bà, cư sma đại nghe tạm đó. Bà, chạy bánh môi tớ được môi, cô lạp đánh vắn bà tờ hơi bà. Yang mai dah lulus sembelang kapitan krom hang map oi snap krom tu ti tam dong ba. Ba yang mai dah ba lulus tu sembelang kapitan krom benci oi kon krom ba perayat perayat entek ba. Ba perayat muk le muk khoi cuing sedam ba. Ba kui chai a sop. Ba jeng ban dah tu mui mon ke kang bok infinity so pram ne pun kena pe dek king a tak so tak bun ne tak penuh. Lấy snap lưu mưu tiên hai bà. Bà toàn mình snap. Bà mình toàn mình ca bắt đáy xe má chắc rồi bỏ crom na đi. Bà nhạc snap lưu mà đó là không tắc đi ta còn mình vô thật ra chạy mẹp dạng nà đây xâm rạp crom đằng phi bà. Bà cái nạ phê đã kinh ngạc thạ bà cứ quan nó so xe má chắc tại buôn nè tê bà. Đói infinity bà cứ quan nó kháng rệt chỉ kháng bụng nó so xe má chắc pram nè. Cả cốc của bài xanh khám ưu tư màu phong đá. Bà, dạng mạch đá, muốn để tiên trong cây. Bà, đi tô thật lấy bánh cha tư, cha mau khăn mẹ tên, và đừng cho mẹ bụng tư màu phong đá, bà. Bà, go go ga ga mùi khía, nâu nèm của song go go ga ga, tư vinh cây bị tranh cha khăn liều rồi bỏ con, bà. Bà, lần đi xa má chất buôn tôn hồng bây, dạng mạch đá. Xôm xùm lên hôi, cơ đoàn đẹp bê mùi màu. Bà, xa sắp bình là tiên trong rối tay bọn nó. Bà, chẳng mơ hà dựa tỏa xa nắng tay chi dạng nào xâm rạp trong đường phi. Bà, chẳng mạch đai bà, buôn tôn ở mây. Bà, lưu xìm lên hai mẹ phong ấy phong, chẳng mạch đai bà. Infinity muốn miễn buôn nẹ khi ngạc thạ miễn tại bây nẹ tay bọn nó bà. Bà. Ô, bà, chẳng mạch đai. Snap, lưu, bia, snap, tay bàn mươi bà đòi phi kia đây gặp lưu. ចំពោះ Infinity បាទ Infinity នឹងបន្តទៅកាន់ JDP នឹងជើងឯងរស់នៅក្នុង កម្មវិធី របស់យើង អូខេ ឥឡូវនេះយើងបានស្វែងរកជើងខ្លាំងចំនួន 2 ក្រុមហើយ គឺ Never Care និង Infinity បាទ អរគុណដល់អ្នកផ្ដល់ទេ
ចង់ឃើញពួកគាត់មកគាត់គ្នាអត់អូខេរងចាំតាមដានកសាននៅពេលបន្តិចទីនេះលោកលោកស្រីអ្នកនាងកញ្ញានៅទីនេះពិតជារំភើបមែនទែនជាមួយនឹងការប្រកួតនៅកីឡាអេឡិចត្រូនិកជាតិរបស់យើងនៅក្នុងឆ្នាំ2017នេះមានការចូលរួមបាទហូកញ្ជ្រៀវសបាយរីករាយនៅក្នុងកម្មវិធីរបស់យើងដោយសារតែកម្មវិធីរបស់យើងនឹងធ្វើការផ្សាយផ្ទាល់នៅម៉ោង 4:30 នាទីនៅស្ថានីយ៍កញ្ចក់ស្ថានីយ៍ទូរទស្សន៍ MyTV ដូច្នេះហើយសម្រាប់បងប្អូនដែលកំពុងតែទស្សនានៅលើ live stream យើងសូមអនុញ្ញាតសម្រាប់មួយព្រឹកសិនដើម្បីត្រៀមចំនឹងការ live នៅពេលបន្តិចទៀតនេះសម្រាប់បងប្អូនដែលមានវត្តមាននៅទីនេះផ្ទាល់ពួកយើងនឹងធ្វើការចាប់ឆ្នោតផ្ដល់សំណាងជាបន្តទៀតដល់អ្នកដែលបានចូលរួមផ្សាយសារនៅក្នុងកម្មវិធីរបស់យើងផងដែរបាទអរគុណច្រើនសម្រាប់លោកអ្នកដែលទស្សនាតាមរយៈការ live stream វាសូមសម្រាប់តែមួយផ្លែទេរីឯទាំងអស់គ្នាដែលកំពុងតាមមានវត្តមានផ្ទាល់នៅទីនេះកុំតន់អានចេតនាព្រោះថាយើងធ្វើការផ្តល់រង្វាន់ជូនដល់លោកអ្នកជាបន្តទៀតអញ្ចឹងកុំភ្លេចចូលរួមផ្សាយសារបានច្រើនកកដល់គ្រាន់តែចូលទៅកាន់ live មានសិទ្ធិសរសេរពាក្យថា net 2017ផ្សាយទៅកាន់លេខ72 22ផ្សាយកាន់តែច្រើនឱកាសជូនរង្វាន់កកកាន់តែច្រើនហើយសំខាន់នៅពេលដែលយើង